សពសពកាលសូមនមស្ការចំពោះព្រះករុណាជាអម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលសេចក្តីគោរពកោតក្រែងសូមគោរពចំពោះញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងការសិក្សានៅព្រះធម៌នេះទាំងអស់គ្នាដោយសេចក្តីគោរពរាប់អានទាំងនៅក្នុងទីនេះនិងនៅក្នុងទីឆ្ងាយទាំងអស់គ្នានៅក្នុងថ្ងៃនេះយើងនឹងបានស្ដាប់សិក្សាបន្តទៅទៀតនៅក្នុងចិត្តានុបស្សនាសតិប្បដ្ឋានដែលយើងរៀនមកដល់សតិប្បដ្ឋានទី3ទី3ទី1គឺកាយទី2គឺវេទនាទី3គឺចិត្តហើយទី4អីញាតិញោមទី4ហ្នឹងគឺធម្មាហ្នឹងចាំទាំងអស់គ្នាទេញាតិញោមតបឋាន4មានអីខ្លះកាយវេទនាចិត្តធម៌បាទហ្នឹងយើងរាប់ដោយសង្ខេបទៅគឺកាយវេទនាចិត្តធម៌នឹងគឺសតិដែលមានកាយមកជាអារម្មណ៍មានវេទនាមានចិត្តមានធម៌នឹងមកជាអារម្មណ៍គឺមានតែ4មុខនឹងទេប៉ុន្តែក្នុងមួយមុខនឹងចែកទៅទៀតដូចជាកាយអញ្ចឹងគឺចែកទៅតាមផ្នែកនៃកាយដែលហៅថាបពៈផ្នែកខ្យល់ដង្ហើមចេញចូលទៅផ្នែកខាងអេរិយាបតទៅផ្នែកខាងបដិកូលឬក៏ធាតអីចឹងទៅហ្នឹងណា6បពៈរបស់កាយហ្នឹងហើយដល់ទៅវេទនាក៏ចែកទៅវេទនាហ្នឹងមានសុខសុខវេទនាទុក្ខវេទនាអទុក្ខមៈសុខវេទនាសោមនស្សទោមនស្សអញ្ចឹងទៅទៀតទៅហើយដល់ទៅចិត្តនេះក៏មានចែកដូចគ្នាចឹងដែរគឺមានចិត្តដែលប្រកបដោយរាគៈប្រសច្ចៈរាគៈចិត្តប្រកបដោយទោសៈប្រសច្ចៈទោសៈមោហៈប្រសច្ចៈមោហៈហូរហែរហូតដល់មហកតាំងសឧត្តរង្គចិត្តតាំងអីនឹងអូហែទៅអញ្ចឹងនឹងរឿងចិត្តនឹងប៉ុន្តែយើងស្ដាប់ពីចិត្តនឹងបានដល់ប្រមាណហើយចិត្តនឹងញាតិញោមដល់ទោសៈចិត្តនឹងប្រែថាម៉េចញាតិញោមចិត្តមានអត្ថថាគិតមែនទេចិត្តនឹងមានអត្ថកិតឬក៏មានន័យថាសន្សំសន្សំរឿងមែនទេសន្សំរឿងសំកម្មសំកិលេសអានឹងឈ្មោះថាចិត្តនឹងដែលអត្ថថាសន្សំសន្សំកម្មសំកិលេសសន្សំសន្តានហ្នឹងនឹងយើងយល់ពាក្យថាចិត្តនឹងអញ្ចឹងទៅហើយចិត្តនឹងអ្នកណាអ្នកបង្កើតចិត្ត
មានអ្នកបង្កើតចិត្តទេមានសត្វបុគ្គលណាអ្នកបង្កើតចិត្តបានទេញាតិញោមមានក្រុមហ៊ុនណាគេទទួលរាប់រងធ្វើចិត្តបានទេអត់ទេចិត្តហ្នឹងមិនមែនធ្វើនៅអាមេរិកទេណាចិត្តហ្នឹងមិនមែនធ្វើនៅជប៉ុនទេណាចិត្តហ្នឹងមិនមែនធ្វើនៅចិនធ្វើនៅវៀតណាមអីទេណាហើយក៏មិនមែនធ្វើនៅស្រុកខ្មែរដែរថាងចិត្តចិត្តហ្នឹងអ្នកណាអ្នកធ្វើអត់ទេចិត្តហ្នឹងកើតពីកម្មនៅក្នុងហេតុដែលនាំឲ្យកើតចិត្តហ្នឹងមានអវិជ្ជាមានតណ្ហាមានឧបាទានមានកម្មមានផស្សៈអាហ្នឹងគឺជាហេតុនាំឲ្យកើតចិត្តគឺអវិជ្ជាតណ្ហាឧបាទានហ្នឹងដូចជាម្ដាយកម្មហ្នឹងដូចជាឪពុកណាហើយអាចនិយាយថាអាហារហ្នឹងមានផស្សាហារអញ្ចឹងទៅអាហារហ្នឹងគឺថាដូចអ្នកចិញ្ចឹមកូនហ្នឹងអញ្ចឹងក្នុងព្រះតកថាលោកសំដែងថាអវិជ្ជាហើយនឹងតណ្ហាឧបាទាន3ហ្នឹងដូចម្ដាយហើយកម្មដូចឪពុកអញ្ចឹងអញ្ចឹងពីអ្នកឪពុកម្ដាយហ្នឹងគឺបង្កើតកូនហ្នឹងគឺចិត្តហ្នឹងឯងហើយឲ្យរស់ចិត្តហ្នឹងចេះតែមានបន្តបន្តហ្នឹងដោយសារមាននៅអាហាររបស់ចិត្តអាហាររបស់ចិត្តហ្នឹងគឺអីដែលនាំឲ្យចិត្តកើតរលត់បានហ្នឹងគឺមានផស្សៈហ្នឹងឯងដែលធ្វើឲ្យចិត្តហ្នឹងកើតរលត់កើតរលត់រហូតហ្នឹងហើយវាមានការឧបត្ថម្ភអំពីពីណាគឺអំពីអតីតហេតុនោះមានសេចក្តីល្ងង់មានតណ្ហាមានសេចក្តីប្រកាន់នឹងឯងដែលជាម្ដាយមកបង្កើតមកនឹងបើសិនជាមានអ្នកណាគេសួរថាតើចិត្តនឹងកើតមកពីណាអ្នកណាដែលបង្កើតចិត្តយើងក៏គប្បីប្រាប់ថាចិត្តនឹងគឺមានអវិជ្ជាមានតណ្ហាមានឧបាទានជាម្ដាយមានកម្មនឹងជាឪពុកមានកម្មនឹងជាឪពុកមានអាហារនឹងគឺជាអ្នកមើលថែគាត់ផ្គង់ឲ្យបន្តទៀតបាននឹងអញ្ចឹងចិត្តនឹងមិនមែនកើតអត់ហេតុហើយក៏មិនមែនអ្នកណាអ្នកបង្កើតចិត្តអីបានទេគឺមានធាតុផ្សំរបស់វាទាំង5មុខអវិជ្ជាតណ្ហាឧបាទានកម្មអាហារទាំង5មុខនឹងអាហារនេះមិនសំដៅដល់កវលង្ការាហាយ៉ាងឲ្យចិត្តកើតឡើងទេអាហារនេះសំដៅទៅដល់ផស្សាហាណោះឬក៏មនោសញ្ចេតនាហាវិញ្ញាណហាណោះដែលឲ្យចិត្តកើតឡើងនឹងបើកវលង្ការាហាអាហារដំបាយអីហ្នឹងគឺយ៉ាងឲ្យមានរូបហ្នឹងយ៉ាងឲ្យរូបកើតឡើងអញ្ចឹងទៅ
ចឹងនៅក្នុងចិត្តានុបស្សនាសតិប្បដ្ឋានគឺសិក្សាពីចិត្តនឹងសំបីចិត្តនឹងប្រកបដោយរាគៈប្រសច្ចៈរាគៈជាដើមក៏ត្រូវសិក្សាស្គាល់ថាត្រឹមតែជាចិត្តនឹងឯងអត់មានលើសចិត្តទេសំបីចិត្តនឹងជាចិត្តស្អីក៏ដោយក៏ចិត្តនឹងដែរអត់មានលើសពីចិត្តទេដូចយើងបានស្ដាប់នៅក្នុងពុទ្ធិកាដែលព្រះអង្គសំដែងខាងបតខាងចុងនៃតបឋានមវៈនឹងសមុទយៈធម្មានុបស្សីវាចិត្តស្មឹងវិហរតេនឹងវិយៈធម្មានុបស្សីវាសមុទយៈវិយៈធម្មានុបស្សីវាចិត្តស្មឹងវិហរតេគឺដឹងនៅធម៌នាំឲ្យចិត្តកើតនាំឲ្យចិត្តរលត់ទាំងកើតទាំងរលត់នឹងហេតុអ្វីបានចិត្តនឹងកើតហេតុអ្វីបានចិត្តនឹងរលត់យើងត្រូវសិក្សាត្រង់ចំណុចហ្នឹងឲ្យបានដឹងចិត្តកើតហ្នឹងមកពីមានអវិជ្ជាតណ្ហាឧបាទានកម្មហានឹងហើយដល់ទៅចិត្តរលត់ហ្នឹងមកពីការកើតជាដំបូងតាំងនៅហើយរលត់នឹងជាធម្មជាតិរបស់ចិត្តអញ្ចឹងគឺมันអាចมันរលត់បានទេគ្រប់ចិត្តទាំងអស់ឲ្យតែកើតហើយគឺត្រូវតែរលត់ទៅវិញជាធម្មតាគ្រប់ចិត្តទាំងអស់អត់មានចិត្តណាដែលมันរលត់ទេហ្នឹងចុះលោកុត្តរចិត្តរលត់ទេញាតិញោមលោកុត្តរចិត្តណាដូចជាសោតាបត្តមេសោតាបត្តិផលសកតិគាមិមេរហូតដល់អរហត្តផលណាចិត្តដែលជាលោកុត្តរចិត្ត8ដួងឬក៏40ហ្នឹងរលត់ទេញាតិញោមឆ្លើយមើលគ្រប់ចិត្តទាំងអស់ថារលត់ចុះលោកុត្តរចិត្តមានការរលត់ទេអ្នកណាហ៊ានឆ្លើយលោកុត្តរចិត្តមានការរលត់ទេលោកុត្តរចិត្តនឹងចិត្តអស្ចារ្យណាកំពូលណាសួរថារលត់ហើយអត់មិនរៀនអត់តន់ដល់ហ៎មើលខ្ញុំបាទឆ្លើយបានទេលោកុត្តរចិត្តរលត់ទេរលត់ទេខ្ញុំស្ងួនរលត់ទេរលត់ដែរអើណាថាអត់រលត់មកហើយសាលពីនឹងនៅទីទៅអត់ច្បាស់គ្រប់ចិត្តទាំងអស់រលត់អញ្ចឹងលោកុត្តរចិត្តមានការរលត់ដែរឬទេណាមានការរលត់ដែរឬទេឥឡូវញាតិញោមពីរនាក់ហើយដែលពោលថាអត់រលត់ហ្នឹងណាហ្នឹងហើយ
លើបានប្រមាណអ្នកទៀតដែលថារលត់ហ្នឹងអត់ហ៊ានទេម៉េចទៅមើលឥឡូវឲ្យបងយីងបងយីងម៉េចទៅរលត់ទេអ៊ំស៊ីមបាទអត់ចេះហ่าហ្នឹងហើយអញ្ចឹងចាំស្ដាប់ណាសូមបីលោកុត្តរចិត្តក៏រលត់ដែរអញ្ចឹងណាព្រោះជាចិត្តទេមិនមែនជាព្រះនិព្វានទេតើលោកុត្តរចិត្តនឹងមិនរលត់ដោយម្ដេចព្រោះជាចិត្តនឹងក្រន់តែចិត្តនឹងគឺជាចិត្តល្អអត់ដងអត់ដំសោភណៈចិត្តអញ្ចឹងសួរមួយទៀតណាលោកត្រចិត្តយើងដឹងថាមាន8ឬក៏40អីចឹងទៅហ្នឹងតើលោកត្រចិត្តហ្នឹងជាព្រះនិព្វានឬទេលោកត្រចិត្តជាព្រះនិព្វានឬក៏មិនមែនជាព្រះនិព្វានបាទមិនមែនទេច្បាស់នៅហេតុអីថាមិនមែនជាព្រះនិព្វានលោកុត្តរចិត្ត8ដួងហ្នឹងហេតុអីបានពោលថាមិនមែនជាព្រះនិព្វានបាទមើលញោមស្ងួនលោកុត្តរចិត្តហ្នឹងជាព្រះនិព្វានឬទេញោមប៉ាតបាទអូណាទៀតលោកុត្តរចិត្តនឹងជាព្រះនិព្វានទេយ៉ាងណាលោកុត្តរចិត្តនឹងគឺនៅតែជាចិត្តដដែលនឹងមិនមែនជាព្រះនិព្វានទេគ្រាន់តែមានព្រះនិព្វានមកជាអារម្មណ៍អញ្ចឹងច្បាស់ហ្មងហ្នឹងណាព្រោះនឹងក៏ជាលោកុត្តរចិត្តនឹងគឺគ្រាន់តែជាចិត្តដដែលនឹងគ្រាន់តែចិត្តនឹងអាចមានព្រះនិព្វានមកជាអារម្មណ៍បានតែមិនមែនជាព្រះនិព្វានទេអញ្ចឹងណាហ្នឹងហើយហើយមានគេសួរថារូបាវចរៈចិត្ត15ដួងរូបាវចរៈចិត្តនឹងជារូបឬក៏ជាចិត្តណារូបាវចរៈចិត្តនឹងជារូបឬក៏ជាចិត្តញាតិញោមបើឈ្មោះថាជារូបាវចរៈចិត្តហើយនឹងរូបាវចរៈចិត្តនឹងក៏តែពោលពាក្យថាជារូបាវចរៈចិត្តអញ្ចឹងប៉ុន្តែមិនមែនជារូបទេណាគ្រាន់តែចិត្តនឹងមានតែរូបធម៌នឹងមកជាអារម្មណ៍អញ្ចឹងទៅមានរូបកម្មដ្ឋាននឹងមកជាអារម្មណ៍អញ្ចឹងអញ្ចឹងលោកុត្តរចិត្តមិនមែនជាព្រះនិព្វានទេគឺជាចិត្តគាត់ថាចិត្តនោះគឺជាចិត្តខ្ពស់ឯកល្អអស្ចារ្យណាស់រាប់តាំងពីសោតាអីទៅហ្នឹងគឺថា
ល្អណាស់ក្រៃលែងណាស់ចិត្តហ្នឹងហ្នឹងលោកតរៈចិត្តហ្នឹងគឺនៅតែជាចិត្តអញ្ចឹងមិនមែនជាព្រះនិព្វានទេគ្រាន់តែចិត្តហ្នឹងអាចមានព្រះនិព្វានមកជាអារម្មណ៍បានហ្នឹងហើយនឹងគ្រាន់តែយើងស្ដាប់ពីចិត្តនឹងខ្លះខ្លះអីចឹងទៅពុទ្ធបរិស័ទដូចជាយើងសិក្សាអំពីលោភៈលោភៈនឹងមានអ្នកណាធ្វើលោភៈឲ្យកើតឡើងក៏អត់ដែរលោភៈនឹងវាកើតឡើងតាមការសន្សំរបស់វាដ៏យូរណាស់មកហើយធ្លាប់អធិស្ឋានក្នុងការស្រឡាញ់ចូលចិត្តនឹងយូរហើយអញ្ចឹងទៅគឺថាវាតែងតែមានរឿយរឿយមិនចាំបាច់អប់រំឬក៏ចម្រើនលោភៈនឹងឲ្យច្រើនអីទេបើសិនជាលោភៈនឹងវាល្អព្រះសម្មាសម្ពុទ្ធឲ្យយើងចម្រើនលោភៈឯងធ្វើកម្មដ្ឋានដើម្បីចម្រើនលោភៈឲ្យច្រើនទៅហើយបើសិនជាលោភៈនឹងវាលំបាកចម្រើនណានឹងគឺថាអ្នកណាចម្រើនលោភៈឲ្យច្រើនបានកើនបានកាន់តែច្រើននឹងល្អនឹងគឺនឹងមានបដិបទាមួយទៅអញ្ចឹងហើយប៉ុន្តែវាមិនមែនជាហេតុនៃសេចក្តីសុខបានព្រះអង្គមិនឲ្យចម្រើនលោភៈហ្នឹងហើយហើយដូចជាមិនចាំបាច់ទៅចម្រើនអីផងវាកើនឯងរាល់ថ្ងៃវាកើតឡើងឯងដោយមិនចាំបាច់ចម្រើនណាញាតិញោមមានចម្រើនលោភៈដែររាល់ថ្ងៃមានខំប្រឹងថាងអញភាវនាយ៉ាងម៉េចឲ្យលោភៈវាច្រើនណោះអត់ចាំបាច់ខំគិតទេប៉ុន្តែវាមកអញ្ចឹងហ្មងវាស្ទាត់ជំនាញឃើញចោចចម្ពាក់ឮចោចចម្ពាក់ធំក្លិនចោចចម្ពាក់ឃើញទេជាដើមហ្នឹងភ្នែកឃើញរូបឮសំឡេងដឹងក្លិនដឹងរសដឹងផោថាពេអីទាំងអស់ហ្នឹងវាចម្រើនលោភៈមកអញ្ចឹងមានអ្នកណាទៅចម្រើនអីវាមកអញ្ចឹងមកស្រាច់អញ្ចឹងអានឹងថាមកពីអីតែមិនចាំបាច់ចម្រើនផងស្រាច់ទៅស្រាប់ទៅវាមកអញ្ចឹងហ្មងថាមកពីសន្សំមកយូរហើយសន្សំអប់រំឬក៏អធិស្ឋាននៅក្នុងការស្រឡាញ់ការចុះចម្ពាក់ហ្នឹងវាយូរហើយអញ្ចឹងវាសម្បូរតែប៉ុណ្ណឹងហ្នឹងហើយសម្បូរណាស់ហើយដល់ទៅសតិសតិស្មារតីនឹងមិនសូវបានអប់រំទេអញ្ចឹងទៅវាអត់មានហ្មងក្នុងជីវិតនឹងអត់សូវមានឬក៏អត់មានតែម្ដងក្នុងផ្នែកសតិស្មារតីនឹងអត់មានណាញាតិញោមបើសិនជាសម្បូរសតិឲ្យដូចសម្បូរលោភៈជីវិតនឹងល្អបណ្ដាទេសម្បូរសតិស្មារតីហ៎សម្បូរសតិឲ្យដូចជាសម្បូរទោសៈល្អញាតិញោម
មួយថ្ងៃមួយថ្ងៃលោភៈទោសៈមោហៈនឹងកើតច្រើនណាស់សតិរឃើញតែមួយក៏អត់ពេលខ្លះមកព្រឹកថ្ងៃត្រង់ដល់ល្ងាចមួយខែទល់មួយខែរសតិឲ្យស្គាល់ចិត្តនឹងតែមួយក៏អត់ផងហើយដឹងជារវល់ធ្វើអីទេមានរវល់ធ្វើអីដល់ថ្នាក់សតិមិនកើតឡើងថារវល់ក៏មិនជាណាស់ណាយដែរប៉ុន្តែកើតតែលោភៈឲ្យទោសៈសតិមិនសូវមានមកពីអីថាឧបនិស្ស័យនៃសតិនឹងមិនសូវបានចម្រើនមិនសូវបានអប់រំក្នុងសង្សារវត្តដ៏យូរអង្វែងមកហើយនឹងបានតែអប់រំខាងផ្នែកតែទោសៈមោហៈលោភៈនឹងច្រើនជាងអ្វីអ្វីទាំងអស់ចឹងហើយបានជាកិលេសនឹងវាច្រើនហ្នឹងហើយកិលេសនឹងវាច្រើនផ្នែកខាងសតិស្មារតីនឹងវាតិចតួចណាមើលសំបីតែយើងខំរៀនខំស្ដាប់ពិចារណាប៉ុណ្ណឹងតែញាតិញោមមកស្ដាប់ធម៌ប៉ុណ្ណឹងថាញាតិញោមនឹងសម្បូរសតិហើយនៅរាល់ថ្ងៃសម្បូរឬក៏នៅក្រសតិនៅក្រអដែលនឹងរៀនប៉ុណ្ណឹងអីប៉ុណ្ណឹងហើយនឹងវាចាក់អត់ចុះជាមួយនឹងការដែលមិនមានសតិហ្នឹងណាសភាពមោហៈវង្វេងនឹងវាក្រាស់ជាងរៀនប៉ុណ្ណឹងស្ដាប់ប៉ុណ្ណឹងហើយមិនស្ដាប់ធម៌ប៉ុណ្ណឹងឯណាឆ្លៀតទៅផ្ទះវិញស្ដាប់ធម៌តាមវិទ្យុតាមស្អីស្អីប្រងព្រាទៀតប៉ុន្តែសតិអត់ចម្រើនថាមកអំពីការសន្សំក្នុងរឿងដែលមិនមានសតិនឹងវាច្រើនជាងធម៌ទៅតែស្ដាប់ថាងយើងរៀនធម៌មកយូរហើយខ្លះថា10ឆ្នាំខ្លះថា20ឆ្នាំខ្លះថា30ឆ្នាំខ្លះថាតាំងពីតូចមកម៉េះប៉ុន្តែសតិនៅតែមិនសូវសម្បូរអញ្ចឹងថាយើងសំរៀនធម៌យូរអីប៉ុណ្ណឹង30ឆ្នាំមានអីយូរអារឿងសំសំរឿងអត់ប្រយោជន៍មិនមែន30ឆ្នាំហ្នឹងឯណាមែនទេញាតិញោមហើយក៏មិនមែនមួយជាតិដែរប្រមាណជាតិញាតិញោមរាប់មិនអស់ហ៎រាប់មិនអស់ហ៎ហ្នឹងហើយរាប់មិនអស់ហ៎ហើយជាពិសេសសំសំនៅក្នុងរឿងដែលកំណើតដែលអត់មានសតិស្មារតីដូចជានៅក្នុងកំណើតសតេរិឆានអីអញ្ចឹងមានសតិមានស្មារតីណាកុំថាឡើយដល់សតិដល់ទៅថ្នាក់សតិប្រធានណាសូមបីតែសតិស្មារតីក្នុងសិលក្នុងអីហ្នឹងរឹតតែអត់ទៀតណាញាតិញោមដែលទៅឃើញគោបបួលគ្នាមកសមាទានសិលដែរហ្នឹងហើយដែលឃើញពស់វែកមកសមាទានសិលដែរឃើញណាហើយដែលឃើញពួកមូសពួកអីហ្នឹងចូលក្នុងវិហារមកស្ដាប់ធម៌ដែរគ្នាវង្វេងកំណើតនឹងទុគតិវិបត្តិនឹងវង្វេងមកជាតិនឹងដឹងឯណាឯណីទេធរអាយណាអត់ទេសត្វតូចសត្វធំសត្វល្អិតអីទាំងអស់ហ្នឹងនេះមានចេះអីឃើញណាតែផ្លត់ទៅហ្នឹងមកជាតិវាមិនសមអាពូជមោហៈពេញមកជាតិពេញមកជាតិពេញហ្មងហើយម្ល៉េះហើយវាច្រើនណាមិនសមពេញមកជាតិដូចថាទម្លាប់មកជាតិពេញដូចយើងថាយើងណែទម្លាប់ទៅណាដើរអត់ពាក់ស្បែកជើងអីអញ្ចឹងណាដល់តែមានស្បែកជើងពាក់វល់តែភ្លេចមែនទេទម្លាប់អត់ពាក់ស្បែកជើងឧទាហរណ៍អញ្ចឹងវល់តែភ្លេចអាហ្នឹងយើងទម្លាប់ថា
10ឆ្នាំ20ឆ្នាំអីទៅចោះហើយចោះនេះទម្លាប់មកជាតិអត់ស្គាល់គុណមាតាបិតាមកជាតិហ្នឹងហើយ2ជាតិ3ជាតិ10ជាតិ100ជាតិបើទៅកើតនៅក្នុងកំណើតនឹង1000 10000ជាតិទៅមិនដែលចេះស្គាល់គុណមាតាបិតាអ្មិចទេឲ្យតែបានកើតមកធំបន្តិចនឹងម៉ែឪនៅឯណាទេដោយឡែកដោយឡែកពីគ្នាទៅម៉ែក៏មិនស្គាល់កូនកូនក៏មិនស្គាល់ម៉ែនឹងស្អីទេក្នុងកំណើតសត្វទេរឆានឹងនោះដោយច្រើនបំផុតគឺអញ្ចឹងហើយម្ល៉េះហើយនៅក្នុងកំណើតនោះវាសន្សំតែរឿងវង្វេងវង្វេងហ្នឹងសន្សំតែរឿងវង្វេងហ្នឹងហើយឧទាហរណ៍ថាបើសិនជាបានកើតមកក្នុងកំណើតមនុស្សអីចឹងណាដោយបននារណានេះមួយទៅវាសល់អាពូជហ្នឹងមកអាសល់ពូជហ្នឹងពីទេរឆានពីអីមកអញ្ចឹងម្ល៉េះហើយវាមានការវង្វេងច្រើនអញ្ចឹងដូចជាមនុស្សខ្លះគ្រាន់តែគាត់បានកើតនៅក្នុងកំណើតមនុស្សខ្លួនជាមនុស្សអីអញ្ចឹងប៉ុន្តែអធិស្ឋានរបស់គាត់នឹងដូចសត្វទេរឆានអញ្ចឹងមិនសូវដឹងគុណដឹងអីទេស្គាល់គាត់ស្គាល់គុណមាតាបិតាអីទេហើយមានការបៀតបៀនអ្នកដទៃនឹងជារឿងធម្មតាអញ្ចឹងទៅអត់មានថានឹងត្រូវខ្លាចក្រែងខ្លាចបាបខ្លាចកម្មពៀខ្លាចអីអត់រវល់អត់ខ្វល់អីទេហ្នឹងហើយដូចសត្វទេរឆានអញ្ចឹងឃើញណាហ្នឹងគាត់សន្សំអាពូជដែលធ្លាប់ធ្វើនៅក្នុងកំណើតទេរឆានហ្នឹងវាដុះឡើងម្ដងទៀតមកអញ្ចឹងហើយនៅក្នុងសង្សារវត្តនេះដល់យូរអង្វែងហ្នឹងគឺធ្លាប់កើតជាមនុស្សច្រើនជាងឬក៏នៅក្នុងអបាយភូមិច្រើនជាងញាតិញោមធ្លាប់ស្ដាប់កន្លែងហ្នឹងទេនិយាយតើយើងនៅក្នុងអបាយភូមិច្រើនជាងឬក៏នៅក្នុងមនុស្សច្រើនជាងនៅក្នុងអបាយភូមិច្រើនជាងឧទាហរណ៍ថា100ជាតិ100ជាតិឧទាហរណ៍អញ្ចឹងមនុស្សសង្ឃថាមួយជាតិហ្នឹងសឹងបានផងសល់ពីនឹង99ជាតិទៀតគឺនៅក្នុងកំណើតអបាយភូមិហើយអាហ្នឹងយក100ជាតិមកនិយាយក៏ដូចតិចផងយក10000ជាតិ100000ជាតិបានត្រូវពេលមួយនោះព្រះអង្គទ្រង់យកព្រះអ្នកខាកញ្ចក់របស់ព្រះអង្គទៅឆ្កឹះនឹងផែនដីហើយដីហ្នឹងក៏ជាប់នឹងចុងក្រចករបស់ព្រះអង្គបន្តិចហើយព្រះអង្គត្រាស់សួរថាមនាលភិក្ខុទាំងឡាយតើដីនៅជាប់នឹងចុងក្រចកតថាគតហើយនឹងផ្ទៃដីខាងក្រៅមួយណាច្រើនជាងភិក្ខុទាំងឡាយហ្នឹងក៏ទូលថាដីខាងក្រៅច្រើនជាងព្រះអង្គដីនៅក្នុងចុងក្រចករបស់ព្រះអង្គហ្នឹងតិចតួចណាស់តិចតួចណាស់បានព្រះដ៏មានព្រះភិក្ខុព្រះអង្គត្រាស់ថាយ៉ាងនឹងហើយភិក្ខុនេះជាសេចក្តីឧបមាក្នុងសង្សារវត្តនេះពួកសត្វដែលបានកើតនៅក្នុងកំណើតមនុស្សនឹងតិចណាស់ដូចដីនឹងចុងក្រចកតថាគតអញ្ចឹងកាលវិលអន្ទោលទៅបានកើតនៅក្នុងកំណើតមនុស្សទេវតានឹងតិចណាស់ដូចដីនឹងចុងក្រចកហើយកាលដែលវិលអន្ទោលនៅក្នុងអបាយភូមិមាននរកប្រេតអសរកាយទេរឆានហ្នឹងច្រើនណាស់ដូចដីនៅខាងក្រៅនឹងសេចក្តីឧបមារបស់ព្រះសម្មាសម្ពុទ្ធណាព្រះអង្គសម្ដែងអញ្ចឹងឃើញថាកំណើតមនុស្សនេះរកបានដោយកម្រហ្នឹងក្រណាហ្នឹងឯងក្រណាក្នុងសង្សារវត្តកន្លងមកដោយច្រើនគឺនៅក្នុងកំណើតថោកទាបក្នុងអបាយភូមិទាំង4ណាមួយហើយកម្របានកើតជាមនុស្សណា
ហើយស្រាប់តែមកយើងបានកើតជាមនុស្សឥឡូវនេះចេះដឹងយល់ដឹងអាចរៀនធម៌អាចធ្វើទានអាចអីចឹងទៅឃើញយើងសំណាងទេមានលៀបណាលៀបកើតជាមនុស្សហ្នឹងដឹងយីថាទៅយកកំណើតមនុស្សហ្នឹងទៅដូរមាសដូរប្រាក់ដូរលុយដូរកាក់ដូរផ្ទះដូរដីអីមិនទេញាតិញោមយកកំណើតមនុស្សយើងមួយហ្នឹងថាតើឥឡូវណាមានគេមកដូរថាឲ្យយើងកើតជាសត្វតេរិឆានវិញទៅជើង2ជើង4មាន់ទីអីហ្នឹងទៅហ្នឹងហើយឧទាហរណ៍ថាបើមានគេមកដូរយើងណាយើងព្រមដូរណាញាតិញោមហើយគេដូរថែមទៀតឲ្យភ្នំមាសមួយគេឲ្យភ្នំមាសមួយប៉ុណ្ណាប៉ណ្ណៃសិតតែមាសសុតប៉ុន្តែឲ្យយើងទៅកើតជាមាន់ដូរដែរឃើញថាកំណើតមនុស្សនេះថ្លៃជាងភ្នំមាសហ៎មានតម្លៃថ្លៃជាងភ្នំមាសប្រពន្ធភ្នំក្រោមថាមាសប្រពន្ធភ្នំក្រោមទៅចុះឬក៏មាសប្រពន្ធភ្នំបាខែងមាសប្រពន្ធភ្នំកលែនអីចឹងឧទាហរណ៍ទេគ្មានណាគេដូរកើតទេតែសួរចិត្តញាតិញោមថាគេឲ្យមាសប្រពន្ធភ្នំកលែនប៉ុន្តែគេឲ្យយើងទៅកើតជាមាន់ជាទាជាជ្រូកជាកបីអីចឹងព្រមដូរទេអត់ទេអញ្ចឹងបានន័យថាភ្នំមីប្រពន្ធភ្នំកលែន20 30គីឡូ40គីឡូហ្នឹងណាហើយកំណត់មនុស្សមួយណាថ្លៃជាងហើយកំណត់មនុស្សថ្លៃជាងប៉ណ្ណឹងយើងដឹងកំថាឡាយប្រពន្ធភ្នំហ្នឹងប្រពន្ធផែនដីទាំងមូលក៏ដែរបើឲ្យយើងខ្លាយទៅជាមាន់នោះមែនទេហ្នឹងហើយអានឹងគ្រាន់តែជាការឧទាហរណ៍ប្រៀបធៀបទៅទេអានឹងគ្រាន់តែប៉ុណ្្នឹងយើងដឹងថាកំណើតមនុស្សថ្លៃជាងបាត់ហើយប៉ុណ្្នឹងនៅអត់យល់ថាកំណើតមនុស្សរស់បានដោយកម្រអំបីហើយអ្នកណាទៅងាយរោមមាសឲ្យបានប្រពន្ធភ្នំមកអ្នកណាទៅសំមាសហ្មិចក៏មាសឲ្យបានប្រពន្ធភ្នំមកយើងគិតមើលរកបានដោយកម្រទេមាសហ្នឹងញាតិញោមរកបានដោយកម្រទេរកសន្សំមីសនឹងឲ្យបានប្រពន្ធភ្នំលំបាករកទេលំបាកណាស់ប៉ុន្តែដល់បានមកហើយមកដូរកំណាតមនុស្សដូរហ៎អត់ដូរទៀតអញ្ចឹងមានន័យថាកំណាតមនុស្សនឹងរកបានឲ្យកម្រជាងមីសនឹងទៅទៀតមែនទេជាងមីសនឹងទៅទៀតហ្នឹងហើយអញ្ចឹងគឺពុទ្ធបរិស័ទនឹងយើងរៀនធម៌ទៅស្ដាប់ពុទ្ធិកាទៅបានដឹងតម្លៃដឹងតម្លៃថាកំណើតមនុស្សដែលយើងកំពុងតែមានកំពុងតែបានឥឡូវនេះល្អណាស់ណាជាភេជ្ជៈសម្រាប់ទ្រគុណធម៌ច្រើនមុខណាហ្នឹងហើយកំណើតមនុស្សហ្នឹងអស្ចារ្យណាស់បានកើតមកជាមនុស្សហើយថ្លៃមែនតើហ្នឹងនិយាយពីតម្លៃដែលបានកើតអញ្ចឹងណាប៉ុន្តែបើនិយាយអំពីតម្លៃតទៅមុខទៀតសម្រាប់អ្នកដែលប្រើប្រាស់នៅកំណើតមនុស្សនឹងឲ្យមានតម្លៃអាហ្នឹងគឺថ្លៃល្អសមរម្យនឹងកំណើតដែលបានកើតបន់ដែលហុចផលឲ្យមកកើតនឹងហើយហ្នឹងគឺសម្រាប់អ្នកដែលធ្វើល្អអាហ្នឹងកាន់តែមានតម្លៃប៉ុន្តែអ្នកដែលធ្វើមិនល្អអំពើមិនល្អគឺធ្វើទុច្ចរិតដោយប្រការផ្សេងផ្សេងមានការកាប់សម្លាប់លួចឆក់ប្លន់អីអញ្ចឹងធ្វើ
្វើឲ្យកំណើតដែលបានកើតមកនៅក្នុងកំណើតមនុស្សនឹងថោកទៅវិញណាថោកទៅវិញណាធ្វើឲ្យកំណើតមនុស្សនឹងថោកទៅវិញព្រោះតែអំពើរបស់ខ្លួនណាសំបីកំណើតមនុស្សនឹងឯងមិញនឹងសួរថាយើងដោភ្នំដោអីមាសធំបណ្ដាបណៃក៏យើងមិនដោដែរនឹងតម្លៃថ្លៃាកំណើតមនុស្សជីវិតនឹងក៏ប៉ុន្តែបើធ្វើអំពើមិនល្អធ្វើទុច្ចរិតដោយប្រការផ្សេងផ្សេងគឺកំណើតនឹងអន់ណាស់ថោកថយខ្លាំងណាស់ថោកជាងសម្រាមទៅទៀតថោកជាងសម្រាមថោកជាងគ្រឿងស្មោករោគទៅទៀតគ្រឿងស្មោករោគក៏មិនថោកក៏មិនអាក្រក់ដូចមនុស្សអាក្រក់ដែរមែនទេញាតិញោមព្រោះថាសម្រាមគ្រឿងស្មោករោគវាមានទៅមកបៀតបៀនអ្នកណាទេញាតិញោមសម្រាមគ្រឿងស្មោករោគភក់ជ្រាំអីក្នុងបង្គន់អីក៏ដោយវាមានទៅដើរបៀតបៀនគេកើតទេមានទៅដើរលួចគេកើតទេមានទៅដើរប្លន់គេបានទេមានដើរទៅសម្លាប់គេកើតទេអត់ទេសម្រាមគ្រឿងស្មោករោគអីទាំងអស់នោះវាអាក្រក់នៅមកកន្លែងចឹងទៅតែមនុស្សអាក្រក់ហ่ะគឺបៀតបៀនគេពេញនឹងញាតិញោមអញ្ចឹងបានន័យថាមនុស្សអាក្រក់នឹងថោកជាងរបស់ដែលអាក្រក់ជាមោតលិមុសម្រាមគ្រឿងសៅមងទាំងឡាយទាំងពួងនឹងមិនអាក្រក់ដូចមនុស្សអាក្រក់ចិត្តអាក្រក់នឹងទេឃើញណាណាថ្វីត្បិតបើឈរនៅក្នុងកំណើតដ៏មានតម្លៃក៏ដោយប៉ុន្តែបើធ្វើអំពើថោកទាបគឺគ្មានអ្វីថោកជាងមនុស្សធ្វើអំពើថោកទាបទេថារបស់អីដែលថាអត់តម្លៃសោះនឹងឯងរបស់អត់តម្លៃសោះរបស់ដែលគេខ្ពើមឆ្អើមនឹងឯងជាខ្ទុះជាឈាមជាស្អីស្អីដែលគេបោះបង់ចោលគេលះបង់ចោលហ្នឹងឯងគេបោះចោលកាកសំណល់គេបោះចោលទៅវាក៏ក្រិចប៉ុណ្ណាតែរបស់ទាំងអស់ហ្នឹងមិនបានទៅបៀតបៀនអ្នកណាទេវាគ្រាន់តែមានសភាពមិនស្អាតនៅមួយកន្លែងអញ្ចឹងទៅតែវាមិនទៅបៀតបៀនអ្នកណាទេមនុស្សអាក្រក់ទេដែលធ្វើឲ្យគេភ័យគេខ្លាចនឹងគេភ័យគេខ្លាចគ្រប់គ្នាដូចយើងទាំងអស់គ្នាមានផ្ទះសំបែងធ្វើរបងធ្វើទ្វារចាក់សោបង្អួចទ្វារចាក់សោមិនមែនការពារសម្រាមទេណាញាតិញោមណាមិនមែនការពារភក់ជ្រាំទេណាធ្វើរបងធ្វើសោធ្វើអីនេះគឺការពារមនុស្សខូចការពារចិត្តខូចចិត្តពៀលឃើញណាហ្នឹងហើយហើយមួយទៀតមនុស្សអាក្រក់ដែលធ្វើអំពើអាក្រក់ហើយនឹងពពួកសត្វខ្លាសត្វពស់វែកអីដែលសាហាវសាហាវចឹកប៉ោស្លាប់ភ្លាមចុកចាប់ស្លាប់ភ្លាមអីអញ្ចឹងណាហើយមនុស្សអាក្រក់មួយណាអាក្រក់ជាងពីរហ្នឹងញាតិញោមពស់វែកខ្លាដំរីអីហ្នឹងហ
ហើយនឹងមនុស្សអាក្រក់មនុស្សពាលមួយណាអាក្រក់ជាងយើងសពថ្ងៃប្រយ័ត្នប្រយែងផ្ទះសំបែងទៅណាមុននៃប្រាប់កូនប្រាប់ចៅអីហ្នឹងយើងប្រយ័ត្នប្រយែងផ្ទះខ្លាចខ្លាចូលឬក៏អីឬខ្លាចពោះវែកចូលឬខ្លាចខ្លាចូលខ្លាចដំរីចូលហ្មិចសពថ្ងៃហ្នឹងតែទេអត់មានខ្លាមានដំរីអីនៅចិត្តទេខ្លាចមនុស្សនឹងឯងគឺមនុស្សកាចព្រោះមនុស្សកាចឬក៏មនុស្សខូចណាគឺវាខូចណាញាតិមនុស្សខូចហ្នឹងគឺលំបាកការពារជាងពស់វែកទៅទៀតព្រោះអីពស់វែកខ្លួនវាជាពស់មាត់ជាពស់សកាជាពស់ចង្កូមជាពស់ដល់មនុស្សវាចេញរូបរាងមកជាមនុស្សវាមើលងាយធ្លុះមែនទេបើពស់មកឲ្យដឹងថាពស់ទៅហើយខ្លាចេញមករូបជាខ្លាអញ្ចឹងហ្មងដឹងថាវាកាចយកអាហ្នឹងស្រួលស្គាល់ឡាប៉ុន្តែដល់ទៅបុគ្គលពាលមិនងាយស្គាល់ដូចស្គាល់ខ្លាស្គាល់ដំរីកាចអីទេងាយស្គាល់ទេព្រោះវាកប់នៅខាងក្នុងចិត្តពស់វែកចិត្តខ្លាចិត្តខូខើចិត្តស្អីស្អីហ្នឹងវាកប់នៅខាងក្នុងប៉ុន្តែខ្លួនជាមនុស្សចឹងហើយបានជាមនុស្សខ្លះជាចាញ់បោកគ្នានឹងយូរយូរទៅគេបោកប្រាស់ត្រកសម្បត្តិគេបោកស្អីស្អីស្អីមកចប់មកអំពីខ្លួនជាមនុស្សចិត្តជាពស់វែកចិត្តជាប្រែតចិត្តជានរកអីហ្នឹងហើយមើលអត់ឃើញនោះបើមកជារូបរាងជាពស់ជាយក្សជាអីអានឹងងាយស្គាល់ឡាប៉ុន្តែខ្លះមកជារូបរាងទេវតាអញ្ចឹងឲ្យស្អាតឲ្យភ្លឹងអញ្ចឹងនឹងឯងសំដីសំដៅអីខ្លះទៅទៀតរហូតដល់ថាត្រឹមត្រូវម៉ត់ចត់អីចឹងទៅទៀតខ្លះនឹងស្ដាប់មើលទៅថាល្អឥតខ្ចោះណានឹងឯងប៉ុន្តែធាតពិតគាត់នឹងលាក់ពុតអីអីចឹងទៅឃើញលំបាកសង្កល់ទេមកអំពីចិត្តនៅខាងក្នុងมันងាយមើលឃើញចឹងនឹងឯងនឹងបើមកជារូបរាងជាពស់ជាអីហ្នឹងងាយស្គាល់ដល់មកជារូបរាងជាមនុស្សបាក់ស្គាល់បន្តិចអញ្ចឹងបានជាត្រូវការប្រុងប្រយ័ត្នពាលមានលក្ខណៈលក្ខណៈ3យ៉ាងសម្រាប់ស្គាល់បុគ្គលពាលហ្នឹងគឺកាយកម្មមិនល្អវាចីកម្មមិនល្អមនោកម្មមិនល្អហ្នឹងគឺលក្ខណៈ3យ៉ាងហ្នឹងសម្រាប់សម្គាល់ថាជាពាលឬក៏ជាបណ្ឌិតហ្នឹងគឺថាមើលតាមកាយកម្មវិច័យកម្មមនោកម្មហ្នឹងហើយគឺអំពើតាមផ្លូវវាចាហ្នឹងហើយតាមផ្លូវកាយនិងតាមផ្លូវចិត្តហ្នឹងប៉ុន្តែខ្លះគេធ្វើវាចាបានដែរនោះមិនមែនពាលវាប់មករកតែនិយាយជេរបន្តិចភ្លាមមែនណាគេផ្អែមសិននោះមិនទៅឃើញវាកលាខ្លួនណាហ្នឹងហើយដូចជាអីដូចជាចោចាប់ក្មេងអីយកទៅលក់អីអញ្ចឹងដំបងឡើយមិនលួងក្មេងវាមិនមែនទៅជេរក្មេងឯណាលួងក្មេងធ្វើនិយាយផ្អែមផ្អែមអីជាមួយក្មេងអញ្ចឹងទៅក្មេងក៏ដើរតាមទៅទីបំផុតទៅចាប់ចម្រិតឬក៏ធ្វើអីអញ្ចឹងទៅហើយណាអញ្ចឹងបានន័យថាមនុស្សមិនមែនមើលមកផ្លែទេត្រូវមើលអាយុបន្តិចហ្នឹងហើយសម្គាល់អាយុស៊ើបសួរសាកសួរសង្កេតពិនិត្យហ្នឹងឯងព្រោះមនុស្សវាមានសារជាតិ
ដែលធ្លាប់កើតជាយក្សធ្លាប់កើតជាពស់វែកធ្លាប់កើតជាសត្វសាហាវធ្លាប់កើតជាស្អីស្អីហ្នឹងមានសារធាតុខូចប្រកែលាក់បាំងលាក់ពុតហ្នឹងវាច្រើនណាអញ្ចឹងគឺមិនមែនស្គាល់មកផ្លែតបានទេថុយជន់ហ្នឹងមានការវិជវេរីរមវឹកវរណាស់ចិត្តហ្នឹងប្រែប្រួលសម្បើមណាស់មកក្នុងន័យជាមិត្តមកចូលក្នុងជីវិតរបស់យើងណាមករបៀបជាមិត្តល្អអញ្ចឹងប៉ុន្តែមិនល្អទេហ្នឹងហើយមិនល្អទេហ្នឹងក៏យើងត្រូវតែប្រុងប្រយ័ត្នដឹងតែខ្លួនឯងអញ្ចឹងទៅអាហ្នឹងនិយាយពីរឿងបុគ្គលខាងក្រៅអញ្ចឹងទៅណាតែយើងត្រូវស្គាល់ហ្នឹងហើយជាពិសេសរឿងចិត្តហ្នឹងដែលមិនងាយឃើញណាមិនងាយឃើញបានដូចរូបរាងកាយហ្នឹងមនុស្សខ្លះយើងមើលសម្បកក្រៅមិនដឹងថាចិត្តគេយ៉ាងម៉េចឃើញការស្លៀកពាក់ឃើញអីអីថាល្អស្អាតអីអញ្ចឹងទៅថាស្មានតែចិត្តខាងក្នុងហ្នឹងល្អដែរអីអ្នកខ្លះរូបរាងកាយខាងក្រៅមិនជាល្អអីទេប៉ុន្តែចិត្តគេខាងក្នុងល្អវាមានអញ្ចឹងញាតិញោមមានអញ្ចឹងដូចយើងតែនិយាយថាមនុស្សផ្លែល្វីនោះល្អក្រៅស្អុយក្នុងអីនោះហ្នឹងហើយមើលខាងក្រៅទៅដូចជាបាសោបាសិកាហ្នឹងហើយស្លៀកពាក់មើលទៅដូចជាសំរុំមើលទៅថាគាត់អ្នកធរអ្នកអាតាមពិតគឺតែខាងក្រៅទេខាងក្នុងអត់មានធរអីទេហ្នឹងហើយរហូតដល់មានអាការៈអីផ្សេងៗទៅទៀតដែលយើងក៏លេខមើលទៅថាមើលទៅគួរឲ្យຕົកចិត្តតាមពិតមិនគួរឲ្យຕົកចិត្តទេហ្នឹងហើយយើងត្រូវដឹងអញ្ចឹងណាព្រោះព្រះអង្គសម្ដែងពីអន្លង់ទឹកអន្លង់ខ្លះមើលទៅដូចជារាក់ប៉ុន្តែចូលទៅជ្រៅលង់ខ្លះមើលទៅដូចជ្រៅតែចូលទៅអត់មានទឹកឯរាក់ទេហ្នឹងហើយអញ្ចឹងគឺយើងស៊ីសងទៅលើយើងស្ទាបស្ទង់មើលសិនហ្នឹងឯងអីចេះកុំចេះតែຕົកចិត្តអីពេកហ្នឹងគឺត្រូវដឹងព្រោះថារឿងចិត្តនេះវាប្រែប្រួលណាស់សូម្បីតែបុគ្គលពេលខ្លួនឯងហ្នឹងក៏គាត់មិនដឹងថាគាត់នឹងធ្វើអ្វីតទៅទៀតដែរជួនកាលមករាប់អានយើងក្នុងគោលបំណងដើម្បីមិនបៀតបៀនមិនអីយើងទេប៉ុន្តែវាប្រែប្រួលនៅអាពេលណាមួយនោះហ្នឹងឯងពេលវាឃ្លានវាត្រូវការណាដូចណែមានគ្រួសារមួយនោះគាត់ចិញ្ចឹមពស់ថ្លាន់នោះចិញ្ចឹមពស់ថ្លាន់មួយឲ្យលេងជាមួយកូននោះតែដូចទុកចិត្តពស់ថ្លាន់ហ្នឹងណាដេកទៅជាមួយកូនកើយទៅលើពស់ថ្លាន់ហ្នឹងកូនហ្នឹងទៅណាមកណាអីដូចទុកចិត្តពស់ហ្នឹងទុកចិត្តពេកទៅហើយដូចមិនអីទេហ្នឹងហើយថ្ងៃមួយពស់ថ្លាន់វាឃ្លានវាក្របបានចំណៃលេបកូននឹងបាត់តាលេបកូនទៅមកវិញឃើញកូនខ្លួនឯងនៅក្នុងពស់ថ្លាន់នៅកពីងពីងហ្នឹងហើយຕົកចិត្តសរថាពស់នឹងមាននិស័យជាម៉ែជាឪជាស្អីស្អីណានោះណាຕົកចិត្តពស់ហ្នឹងណាដល់ទៅដេកលក់ទៅពស់រត់ព្រឹបមានតរើស្រៃអីតើញាតិញោមຕົកចិត្តហ្នឹងហើយຕົកចិត្តអញ្ចឹងបានថាគួរប្រុងប្រយ័ត្នគួរប្រុងប្រយ័ត្នមនុស្សខ្លះមកជាពស់នឹងឯងនឹងឯងមកជាមនុស្សប៉ុន្តែគំនិតដោយសត្វពស់អីអញ្ចឹងណាអញ្ចឹង
យើងសិក្សាអំពីចិត្តទៅបានដឹងថាចិត្តវាប្រែប្រួលណាស់ដើម្បីការពារបញ្ជានៅសេចក្តីអន្តរាយទាំងឡាយទាំងពួងមានតែសតិស្មារតីមានតែបញ្ញាទេទើបទៅទប់ទល់ជាមួយនឹងរឿងរ៉ាវទាំងឡាយទាំងពួងនឹងទៅបានដោយព្រះបរមពោធិសត្វព្រះអង្គជាបុគ្គលដែលឆ្លាតវៃមិនថានៅក្នុងកំណើតណាកំណើតណាទេព្រះអង្គឆ្លាតណាស់ដោយធ្លាប់បានសម្ដែងរឿងព្រះអង្គកើតជាសត្វប្រើសហ្នឹងហើយកើតជាសត្វប្រើសហើយទៅរកចំណីទៅរកចំណីក្រោមដើមចំបក់មួយនៅក្បែរភូមិមកហ្នឹងហើយក៏បរិភោគផ្លែចំបក់ហ្នឹងរឿយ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 អញ្ចឹងហើយកាលនោះមែនទេវតតហ្នឹងជាព្រានមរឹកហើយដឹងថាតណ្ដឹងមានមរឹកហើយក៏ចាំពួនស្ទាក់ចាំបោះចាំចាក់ពួននៅអង្គុលឬក៏នៅលើមេឃដើមចំបក់នឹងហើយក៏ឃើញមរឹកណាមកស៊ីផ្លែចំបក់នឹងក្នុងវេលាពេលព្រឹកព្រហៀមនឹងគឺថាបុកមកលំពេងពីលើដើមចំបក់នឹងមកហើយព្រះបរមពោធិសត្វនេះឃើញជាមរឹកជាមរឹកជាប្រើអញ្ចឹងតែព្រះអង្គមុននឹងទៅណាមុនណាព្រះអង្គមានសតិក្នុងការពិចារណាមុខក្រោយនឹងមិនចេះតែតាមចិត្តឃ្លានចេះទៅឯណាព្រះអង្គមានសតិហើយបរោះគឺទេវតតក្នុងកាលនោះកាច់សំបុកមួយនៅខាងលើធ្វើរៀនមួយនៅខាងលើដើមចំបក់នឹងអញ្ចឹងទៅហ្នឹងហើយហើយដាក់លំពេងដាក់អីចាំបុកគប់លំពេងមកអញ្ចឹងហើយឃើញមរឹកហ្នឹងមកព្រះបរមពោធិសត្វមើលលើមើលក្រោមមើលដើមចំបក់ហ្នឹងឯងតាំងពីលើដល់ក្រោមក្រោមដល់លើឃើញអាកន្លែងធ្វើកាច់សំបុករៀននៅខាងលើនឹងសុំត្រុំមួយបាំងមែកឈើបាំងអីអញ្ចឹងវាខុសប្រក្រតីអញ្ចឹងព្រះបរមពោធិសត្វអត់ចូលទៅក្រោមដើមចំបក់ហ្នឹងទេផ្លែចំបក់ធ្លាក់រេលនៅហ្នឹងអត់ទៅបរិភោគនៅពីចងាយហ្នឹងឯងតែអញ្ចឹងទៅព្រានហ្នឹងក៏ធ្វើម៉េចក៏បេះផ្លែចំបក់ទុំមួយមកទម្លាក់តែមិនទម្លាក់ត្រង់ទេគឺគាត់បោះអញ្ចឹងធម្មតាធ្លាក់ត្រង់ហើយនឹងបោះវាខុសគ្នាហើយផ្លែចំបក់ណាដែលធ្លាក់ដូចបោះនោះមែនទេញាតិញោមវាធ្លាក់ពីលើទៅក្រោមត្រង់ហើយមែនទេហើយមនុស្សបោះវាខុសគ្នាហើយព្រាននោះគាត់បោះធ្លាក់ដប់មកអញ្ចឹងទៅព្រះបរមពោធិសត្វដឹងថាមានមនុស្សហើយលើហ្នឹងអញ្ចឹងទៅបានពោលថាអើដើមចំបក់ហើយថ្ងៃនេះអ្នកឯងធ្វើខុសប្រក្រតីផ្លែចំបក់ណាដែលធ្លាក់មិនត្រង់អញ្ចឹងធម្មតាផ្លែចំបក់គឺធ្លាក់ត្រង់ថ្ងៃនេះអ្នកឯងធ្លាក់មិនត្រង់ទេអញ្ចឹងខ្ញុំមិនហ៊ានចូលចិត្តអ្នកឯងទេព្រោះអ្នកឯងអត់ត្រង់ហ្នឹងហើយពោលអញ្ចឹងពោលនិយាយជាភាសាមនុស្សអញ្ចឹងហើយនោះគេបោះផ្លែចំបក់ហ្នឹងគឺក្នុងន័យថាឲ្យមរឹកចូលមកដើម្បីបរិភោគផ្លែហ្នឹងទៅអាងនឹងបោះមកលំពេងតែព្រះបរមពោធិសត្វមានតែចូលចិត្តដើម្បីបរិភោគផ្លែចំបក់ហ្នឹងអី
ហ្នឹងហើយព្រះអង្គថយគ្រឹកមកឲ្យពោលអញ្ចឹងថាចំបក់ឯងហ្នឹងមិនធ្វើដូចសពដងទេចំបក់ហ្នឹងលែងត្រង់ហើយធ្លាក់ផ្លែលែងត្រង់ហើយខ្ញុំក៏មិនហ៊ានចូលចិត្តដែរហ្នឹងហើយហើយក៏ព្រានព្រៃនឹងបុកលំពែងពីចង្អាយមកអត់ដាល់ទេព្រោះនៅឆ្ងាយនោះហ្នឹងហើយហើយក៏ព្រះបរមពោធិសត្វពោលស្ដីឲ្យថាអ្នកឯងចាំពួនសម្លាប់សត្វសម្លាប់មរឹកនឹងរាល់ដងអ្នកសម្លាប់បានតែថ្ងៃនេះអ្នកខកបំណងជាមួយយើងហើយតែមិនអីទេអ្នកនឹងបានសម្រេចនៅកំណើតក្នុងឋាននរកណាមួយមិនខានឡើយពោលថាឲ្យចឹងទៀតណាហើយក៏ចេញបាត់ទៅនេះចង់និយាយថាព្រះអង្គឆ្លាតហ្នឹងហើយឆ្លាតមែនតែនក្នុងរឿងរោចំណៃហ្នឹងមិនចេះតែចូលចេះតែទៅអីទេមើលមុខមើលក្រោយច្បាស់លាស់ណាក្នុងរឿងរោចំណៃដើម្បីបរិភោគហ្នឹងមិនឲ្យគ្រោះថ្នាក់ដោយមានការបរិភោគការចិញ្ចឹមជីវិតហ្នឹងជាហេតុទេហើយមនុស្សយើងធម្មតាខ្លាំងស្លាប់ប្រុសតែរឿងរោចំណៃហ្នឹងមានទេញាតិញោមហ្នឹងហើយស្លាប់ប្រុសតែរឿងចំណៃហ្នឹងណារោចំណៃរោអីហ្នឹងស្លាប់កន្លែងហ្នឹងតែម្ដងទៅណានឹងក្រនតែចង់និយាយអំពីសតិស្មារតីកំថាឡាយដល់ទៅសតិប្រធានសូម្បីតែសតិធម្មតាធម្មតាក្នុងការស្គាល់ទីកន្លែងការរាប់អានគ្នាខ្នងមិត្តភ័ក្ដិគូកនអីទាំងអស់ហ្នឹងខ្លះអត់មានសតិទេមនុស្សបែបហ្នឹងចូលមកនៅក្នុងជីវិតរបស់ខ្លួនយ៉ាងណាក៏ចេះតែទួលស្គាល់ទៅហើយតែមនុស្សអាក្រក់ហ្នឹងគឺមាននិស័យជាមួយមនុស្សអាក្រក់ហ្នឹងតែហ្មងដូចព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយបុគ្គលដែលមិនមានសធាហ្នឹងមានអធិស្ឋានត្រូវគ្នាជាមួយនឹងអ្នកដែលមិនមានសធាអ្នកមានសធាត្រូវគ្នាជាមួយនឹងអ្នកមានសធាហើយណែធាតហ្នឹងធាតហ្នឹងសធាធាតហ្នឹងគឺថាត្រូវគ្នាជាមួយនឹងអ្នកមានសធាដូចគ្នាដែលញាតិញោមឥឡូវមករៀនធម៌ហើយត្រូវគ្នាជាមួយនឹងអ្នកលេងបៀដែរអត់ទេរាប់អានគ្នាអូរាប់អានគ្នាទៅណាមកណាទៅតែពីរអ្នកគេនោះចូលទៅវងលបែងកាស៊ីណូអីអីចឹងទៅគេចូលទៅក្លឹបស្អីស្អីចឹងទៅហើយញាតិញោមរាប់ពួកគាត់មកជាមិត្តភក្តិអីទេអត់ទេដូចជាមិនឆ្លុះគ្នាប៉ុន្តែដូចមិនត្រូវគ្នាមកមែនទេធាតវាខុសគ្នាហ្នឹងហើយអ្នកមានសធាត្រូវគ្នាជាមួយនឹងអ្នកមានសធាចឹងទៅអ្នកមានសិលត្រូវគ្នាជាមួយនឹងអ្នកមានសិលដែលទៅញាតិញោមអ្នករក្សាសិលហើយទៅរាប់អានគ្នាជាមួយនឹងអ្នកអត់បានរក្សាសិលហ៎វាមានទៅរាប់អានជាមួយនឹងអ្នកតេតនសាយណាជាមួយនឹងអ្នកតេរលោកអីដូចត្រូវគ្នាប៉ុន្តែឃើញគ្នារកនិយាយគ្នាមានកិច្ចការអីក៏និយាយប៉ុន្តែមិនមានអធិស្ឋានអីរាប់អានគ្នាទេប៉ុន្តែពួកគាត់ហ្នឹងក៏អត់មានត្រូវជាមួយយើងដែរមែនទេយើងមិនមែនបាយចែកអីទេប៉ុន្តែមិនត្រូវមិនត្រូវជាមួយគ្នាទេ
និយាយមិនចោះគ្នាមិនត្រូវគ្នាតែម្ដងហ្នឹងហើយពួកគាត់ហ្នឹងមិនត្រូវគ្នាជាមួយយើងទេអីណាណាមិនត្រូវគ្នាណាយើងក៏មិនត្រូវគាត់ក៏មិនត្រូវយើងហើយយើងអត់មានទោសអីទេណាអត់មានទោសអីទេប៉ុន្តែដោយសារតែផ្លូវខុសគ្នាផ្លូវខុសគ្នាដើរផ្លូវផ្សេងគ្នាអញ្ចឹងអត់ត្រូវគ្នាទេដើរផ្លូវផ្សេងគ្នាហ្នឹងនោះណាមួយចូលចិត្តឆ្វេងមួយចូលចិត្តស្ដាំអីអញ្ចឹងមិនត្រូវគ្នាអត់ត្រូវគ្នាទេជាស្រ័យហ្នឹងមកអញ្ចឹងណាអញ្ចឹងហើយបានជាពុទ្ធបរិស័ទហ្នឹងអាចដើរជុំគ្នារាប់អានគ្នាហ្នឹងមកពិធិធហ្នឹងត្រូវគ្នាមានស្អីទេគឺសទ្ធាបញ្ញាសតិអីហ្នឹងដូចគ្នាអញ្ចឹងទៅក៏រាប់អានគ្នាបានអញ្ចឹងទៅណារហូតដល់ព្រះអរិយបុគ្គលគឺធាតដូចគ្នាមែនតើណាព្រះអរិយញាតិញោមសោតាបណៈបុគ្គលអីហ្នឹងត្រកសម្បត្តិរបស់ព្រះអរិយគឺទូទៅដល់ព្រះអរិយដតីឧទាហរណ៍ថាញាតិញោមណាម្នាក់ជាព្រះអរិយបុគ្គលជាសោតាអីអញ្ចឹងទៅឧទាហរណ៍ណាជាសោតាហើយមានម្នាក់ទៀតជាសោតាបណៈបុគ្គលដែរទៅផ្ទះគាត់មិនបាច់ចាំសុំអីក៏បានដែរសោតាបណៈបុគ្គលម្នាក់ទៅផ្ទះរបស់សោតាបណៈបុគ្គលម្នាក់ទៀតចង់យកអីក៏យកទៅអត់ឈ្មោះថាលួចទេយល់ទេអត់ឈ្មោះថាលួចទេហើយម្នាក់មួយខាងទៀតក៏អត់មានចោទថាលួចដែរអរិយបុគ្គលដូចគ្នាសម្បត្តិប្រើរួមគ្នាបានណាញាតិញោមធាតត្រូវគ្នាដូចក្នុងគ្រួសារតែមួយម្ដាយកូនអីអញ្ចឹងណាចង់ចូលបន្ទប់ទឹកណាចង់ទៅដួសបាយអីយកសម្លយកបាយយកម្ហូបយកអីយកទៅគ្រួសារតែមួយគ្នាហ្នឹងហើយហើយអរិយបុគ្គលដូចគ្នាអញ្ចឹងសម្បត្តិរបស់បុគ្គលម្នាក់ទៀតមានបណ្ណាក៏ដែរបើបុគ្គលម្នាក់ទៀតក៏ចូលទៅដើម្បីយករបស់អីក៏អត់ឈ្មោះថាលួចដែរប៉ុន្តែមិនមែនថាអរិយបុគ្គលអញ្ចឹងគិតថាអញប្រើរួមគ្នាអញ្ចឹងគិតថាពីយកអញ្ជូនពីគេអត់ដែរព្រោះសោតាបណ្ណបុគ្គលកាត់បន្ថយលោភៈស្ទើរតែអស់ទៅហើយហ្នឹងហើយណែមានអីត្រូវចម្រើនអាហ្នឹងមកពិធត្រូវគ្នាពេកធាត្រូវគ្នាហ្នឹងហើយយើងសិក្សាកន្លែងហ្នឹងទៅបានថាអូចិត្តហ្នឹងកាលដែលបានអប់រំទៅអប់រំទៅចេះតែម៉ត់ទៅរលោងទៅដូចគេខាត់សាំងខាត់ខ្ចងឲ្យលោងទៅមែនតែនទៅណាហ្នឹងហើយចិត្តរបស់ព្រះអរិយហ្នឹងគឺថាដូចជាគេខាត់ឲ្យលោងហើយអញ្ចឹងហ្នឹងហើយគឺអប់រំចិត្តល្អស្រេចតែម្ដងការរស់នៅរបស់លោកហ្នឹងគឺថាស្រួលមែនតែនដូចជាតកូលរបស់លោកសិទ្ធិកហបដីអីអញ្ចឹងល្អប៉ុណ្ណាទៅដូចជាអនាថបណិកសេដ្ឋីអញ្ចឹងទាំងលោកសិទ្ធិទាំងភរិយាទាំងកូនប្រុសកូនស្រីហ្នឹងហើយទាំងអស់នឹងសុទ្ធតែជាអរិយបុគ្គលណាក្នុងការរស់នៅនឹងមិនមានការចណែនបែនទាគ្នាទេអីទេអញ្ចឹងណាជីវិតនឹងសុខស្រួលណាចង់បានអញ្ចឹងដែរញាតិញោមហ្នឹងហើយហ្នឹងយើងជួនកាលយើងចង់បានជីវិតថាសុខសប្បាយជាមួយអ្នកនេះជាមួយអ្នកនោះអីអញ្ចឹងវាលំបាកបន្តិចលំបាកត្រង់ថាកាលណាបើយើងចង់ឲ្យគេល្អវាលំបាក
វាលំបាកមែនទែននៅពេលដែលយើងចង់ឲ្យគេល្អហ្នឹងចង់ឲ្យអ្នកនៅជុំវិញជីវិតយើងល្អគឺលំបាកហ្នឹងហើយប៉ុន្តែបើចង់ឲ្យយើងខ្លួនឯងល្អអាហ្នឹងងាយជាងនៅត្រង់ថាយើងតែម្នាក់ឯងយើងអប់រំម្នាក់ឯងឲ្យល្អទៅវាឆាប់បានប៉ុន្តែបើឲ្យគេល្អដែរផងវាលំបាកព្រោះគេនៅឲ្យគេណោះថ្មីត្បិតបើការអប់រំចិត្តខ្លួនឯងវាលំបាកបន្តិចមែនប៉ុន្តែបើយើងទៅអប់រំឲ្យគេល្អ 100% ផងទៀតវាលំបាកណាស់អញ្ចឹងតាល់តែពេលខ្លះយើងកាត់កង្វល់អារឿងចង់ឲ្យគេល្អនឹងចោលផងកាត់ឲ្យចិត្តមួយថាចង់ឲ្យគេល្អចង់ឲ្យគេល្អអីហ្នឹងណាយើងកាត់ចិត្តនឹងមួយផងទៅអានឹងបានធូរមកវិញបន្តិចហ្នឹងហើយពេលខ្លះយើងកង្វល់មួយគេដែរញាតិញោមកង្វល់ថាធ្វើម៉េចបានគេល្អឯណោះបានកូនល្អបានអីល្អល្អដូចចិត្តដែលយើងចង់បានហ្នឹងតែយើងចង់ឲ្យគេល្អពេកអញ្ចឹងទៅវាទៅជាបៀតបៀនខ្លួនឯងដេកកើតຕົកអីអញ្ចឹងណាព្រោះតែចង់ឲ្យគេល្អហ្នឹងហើយចង់ឲ្យគេល្អទៅដេកកើតຕົកខ្លួនឯងអញ្ចឹងទៅរហូតដល់ខ្លួនឯងអាក្រក់ទៅវិញក៏មានដែរមែនទេយត់យោចង់ឲ្យគេស្អាតរហូតដល់ខ្លួនឯងមុខកំើមែនទេចង់ឲ្យគេស្អាតចង់ឲ្យគេល្អទៅជាខ្លួនឯងកំើទៅវិញទៅហ្នឹងហើយអាហ្នឹងកុំដល់ម្លឹងអីពេកយើងត្រូវដឹងថាការអប់រំចិត្តនេះគឺសัตว์លោកទាំងអស់មានជាស្រ័យខុសៗគ្នាមិនដូចគ្នាទេអ្នកខ្លះក៏ក្រាស់ទៅដោយលោភៈទៅអ្នកខ្លះក្រាស់ទៅដោយទោសៈទៅខ្លះទៀតក្រាស់ទៅដោយមោហៈអីចឹងទៅផ្សេងផ្សេងគ្នាមកអញ្ចឹងយើងមិនអាចឲ្យដូចដូចគ្នាទៅបានណាអញ្ចឹងគឺថាយើងត្រូវតែសិក្សាត្រូវតែស្គាល់នៅសភាវៈទាំងអស់ហ្នឹងមានពេលខ្លះហ្នឹងយើងខ្លាចគេខុសដូចជាយើងឃើញការប្រព្រឹត្តរបស់កុហកក្តីរបស់ប្រសង់ក្តីធ្វើខុសអីចឹងទៅវាចង្អៀតចង្អល់ចិត្តរហូតដល់ណាដល់ណៃណាភ័យចង្អៀតចង្អល់អីចឹងទៅតែសួរថាគេខុសហ្នឹងនាំឲ្យយើងធ្លាក់នរកទេញាតិញោមគេធ្វើខុសហ៎គេធ្វើអំពើបាបនាំឲ្យយើងធ្លាក់នរកទេអត់សោះតែពេលខ្លះយើងភ័យខ្លាចគេធ្វើខុសហ៎ដូចជាថាឃើញលោកអ្នកបួសមួយចំនួនប្រព្រឹត្តខុសធម៌ខុសវិន័យអញ្ចឹងទៅហ្នឹងហើយឃើញលោកយាយលោកតាអីធ្វើស្គមស្គងយ៉ាងនេះយ៉ាងនោះកាយកម្មវាយកម្មអីទៅដូចជាភ័យខ្លាចគេខុសហ៎ភ័យខ្លាចគេខុសល្អដែរយើងចេះភ័យខ្លាចគេខុសណាប៉ុន្តែយើងសួរថាបើគេធ្វើខុសហ្នឹងអំពើអាក្រក់របស់គេហ្នឹងនាំឲ្យយើងធ្លាក់នរកទៅប្រែទៅទេរិឆានបានដែរឬក៏អត់រឿងរបស់គេគេអ្នកទទួលណាយើងស៊ីសងខ្លួនឯងអំពើកម្មរបស់ខ្លួនយើងអត់មានទៅតាក់តងជាមួយគេទេប៉ុន្តែដោយច្រើនមនុស្សយើងគឺភ័យខ្លាចតែគេខុសរហូតដល់ភ័យខ្លាចគេខុសជាងខ្លួនឯងខុសទៅទៀតមែនមែនញាតិញោមហ្នឹងហើយមែនតើនឹងភ័យខ្លាចគេខុសជាងខ្លួនឯងខុសទៅទៀតខ្លួនឯងខុសដូចមិនសូវភ័យតែគេខុសដូចភ័យហ្មងកូនចៅអីធ្វើខុសអីដូចភ័យហ្នឹងតែខ្លួនឯងធ្វើខុសលាក់បាត់មែនទេហ្នឹងហើយខ្លួនឯងធ្វើខុសលាក់បណ្ដោយទៅអញ្ចឹង
រឿងហ្នឹងក៏យើងត្រូវពិចារណាធាតុពិតនៃចិត្តរបស់យើងដែលវាខូចមកអញ្ចឹងនឹងឯងពុទ្ធបរិស័ទយើងពិចារណាបន្តទៀតថ្ងៃនេះយើងរៀនបានប្រម៉ោងហើយថ្ងៃនេះតឲ្យបានប្រម៉ោងកន្លះទៅព្រោះប្រហែលថ្ងៃទៀតនឹងត្រូវឈប់សម្រាកអញ្ចឹងហើយយើងពិចារណាអំពីរឹករបស់ចិត្តដែលជាអកុសលមួយចំនួនដែលវាមកកើតឡើងប្រកបនៅក្នុងចិត្តជាប្រកដីរឿយរឿយនឹងចិត្តនឹងព្រះរមណភិកព្រះអង្គទ្រង់សម្ដែងថាចិត្តនឹងដូចជាកលមយាវិញ្ញាណណាហ្នឹងហើយវិញ្ញាណខណ្ឌនឹងដោយកលមយាចិត្តនឹងដោយកលមយាអានឹងចំពោះតែអកុសលចិត្តអញ្ចឹងទៅចាស់ណាជាកលមយាហ្នឹងហើយបាននិយាយដោយសភាវៈគឺថាគ្រប់ចិត្តទាំងអស់ហ្នឹងព្រោះវាកើតហើយរលត់ទៅវិញជាធម្មតានោះហ្នឹងហើយប៉ុន្តែដោយកលមយាចិត្តហ្នឹងហើយយើងសិក្សាថាព្រះរមណភិកព្រះអង្គទ្រង់សំដែងថាកលមយាហ្នឹងយ៉ាងម៉េចចិត្តហ្នឹងវាមានមយាច្រើនណាស់ជាពិសេសរឿងលោភៈទោសៈហ្នឹងតើមកដែលសម្បូរមយាលក្ខពុតហ្នឹងច្រើនជាងគេកលមយាហ្នឹងគឺថាដោយយើងដឹងហើយថាមនុស្សកលមយាច្រើនហ្នឹងពិបាករស់នៅជាមួយផ្គាប់គុណមិនចេះពេញមិនចេះត្រូវមិនចេះចំមិនចេះស្រួលល្មិចទេបាក់ផ្គាប់ហ្នឹងមនុស្សកលមយាច្រើនហ្នឹងអូអញ្ចឹងចិត្តហ្នឹងជាកលមយាហើយស្រេចដូចជាលោភៈចិត្តអីអញ្ចឹងគឺថាវាធ្វើដូចជាពេញចិត្តណាស់ហើយបើពេញចិត្តម្លឹងអ្មីក៏ថ្ងៃក្រោយវាអត់ពេញចិត្តវិញណាបើស្រឡាញ់ម្លឹងអ្មីក៏បាត់ស្រឡាញ់ទៅវិញអ្មីក៏ចិត្តស្រឡាញ់នឹងវាបាត់ទៅវិញឃើញវាមយាដំបងឡើយវាថាស្រឡាញ់ពិតហ្នឹងហើយស្រឡាញ់ពិតសន្យាសិតលើកថ្មយោណាមមកមែនទេញាតិញោមគូថ្មចំណាំមកសាក់សៃជាមួយចិត្តស្រឡាញ់សិតមេឃឯដីយកមេឃយកភ្នំជាសាក់សៃនៃក្តីស្រឡាញ់នឹងផងអញ្ចឹងទៅប៉ុន្តែវាមានបានប្រមាណជាមួយចិត្តនឹងទៅសន្យាអីជាមួយចិត្តនឹងអូទៅជឿអីចិត្តនឹងអូចិត្តលោភៈនឹងជឿមិនបានទេមែនអត់ញាតិញោមចិត្តលោភៈអាចជឿបានទេអ្នកណាជឿចិត្តលោភៈហ្នឹងសោយហើយហើយល្ងងទៀតអ្នកជឿហ្នឹងអ្នកជឿអ្នកល្ងងហ្មងអ្នកបោកអ្នកខូចអ្នកជឿអ្នកល្ងងកុំមកអ្នកណាថាសន្យាអើយស្រឡាញ់ណាស់អីណាស់មករហូតទៅមេឃអលំមេឃណាដែលជាអលំមែនទេភ្នំមលីឯងភ្នំហ្នឹងអាលីដែរភ្នំតូចតូចអីគេយកថ្មហ្នឹងហើយណាភ្នំធំធំងាយអាលីទេហ្នឹងហើយហើយសមុទ្ររីងស្ងួតអីអីណាសន្យាទៅអីដែលមែនតើហ្នឹងលោភៈវាយកព្រះជាសាក់សីទៅទៀតចេះអូចេះយកព្រះ
ព្រះអង្គជេកព្រះអង្គចោមនឹងឲ្យព្រះធ្វើសាក្សីទៅជួយនឹងហើយខ្លាចគេមិនជឿគំនិតលោភៈវិបោកគេមិនជឿអាចឹងសេចក្តីស្រឡាញ់នឹងវាមានមែនហើយវាមិនអត់ទេប៉ុន្តែសេចក្តីស្រឡាញ់វាមិនទៀងមែនទេសេចក្តីស្រឡាញ់មិនមែនថាអត់មានទេវាមានវាមិនអត់ទេស្រឡាញ់ខ្លាំងក៏ខ្លាំងមែនហើយប៉ុន្តែវាមិនទៀងវាប្រែប្រួលហ្នឹងហើយហើយវាមិនមែនត្រឡប់ពីការស្រឡាញ់ហ្នឹងវាត្រឹមតែឈប់ស្រឡាញ់ហ្នឹងប៉ុណ្ណឹងហើយណាវាទៅជាតោមនុស្សហ៎មុខខ្លាញ់ទៅជាមុខខ្លាញាតិញោមមែនអត់ស្រឡាញ់គ្នាណាស់អីណាស់ថាតែមូលកករឹតកកគ្នាសម្លាប់គ្នាអីអីចឹងទៅឃើញទេអាហ្នឹងចេញមកពីណាចេញមកពីការស្រឡាញ់ទុកចិត្តអីអីហ្នឹងសពគ្រប់ទាំងអស់ហើយមុនហ្នឹងមិនមែនថាមិនស្រឡាញ់ឯណាស្រឡាញ់យកមែនតើនៅទីបំផុតរឹតកកគ្នាស្លាប់ទៅអីទៅករណីឃាតកម្មអីហ្នឹងកើតចេញពីអាការថាស្រឡាញ់ថាស្អីស្អីហ្នឹងហ្នឹងហើយហើយទៅទុកចិត្តមិនឥឡូវហ្នឹងលោភៈហ្នឹងវាអញ្ចឹងឃើញទេហ្នឹងហើយលោភៈចុងក្រោយវាតោមនោះធ្វើអីមិនដូចចិត្តហ្នឹងហើយមិនដូចចិត្តត្រូវការអីវាបានដូចចិត្តក៏វាបៀតបៀនវាទៅជាប្រការផ្សេងផ្សេងឃើញទេគួរឲ្យខ្លាចណាស់ណាលោភៈហ្នឹងណាតែគេបានរឹតកកមូលហេតុខាងដើមគឺមកពីលោភៈហ្នឹងឯងហ្នឹងឯងទៅហ៊ានទុកចិត្តអីពេកហ្នឹងឯងទុកចិត្តខ្លាំងពេកមិនថាប្រុសមិនថាស្រីទេចាញ់បោកគ្នាទៅវិញទៅមកទៅវិញទៅមកអញ្ចឹងទៅហ្នឹងឯងធ្វើដូចជាល្អណាស់អីណាស់អាធាតពិតហ្នឹងគឺមិនកើតការអីផងហ្នឹងឯងមើលរឿងប្រមាណខែមុនហ្នឹងញាតិញោមដែរក្នុង Facebook គេផ្អើលបរិសម្នាក់គាត់ស្អាតបាតអញ្ចឹងណាហើយគាត់នៅកំឡោះក្មេងស្អាតអញ្ចឹងទៅហើយគាត់តាមស្រឡាញ់នារីម្នាក់ចាស់មែនតើហើយមីម៉ាយផងក៏មិនដឹងហ្នឹងហើយហើយតាមស្រឡាញ់បរោះ Facebook គេថាអូគូអតីតជាតិជួបគ្នាហើយណាមើលទៅថាតាមស្រឡាញ់នោះស្រឡាញ់មែនតើមើលទៅហ្នឹងថាស្រឡាញ់ណាស់បរោះនឹងថាមកតាមស្រឡាញ់អីគាត់នឹងរូបអាក្រក់មែនតើហើយបរោះនឹងតាមស្រឡាញ់ហើយនោះក៏ព្រមស្រឡាញ់ទៅថាគេស្មោះអស់ហើយហ្នឹងហើយចុងក្រោយប្រុសដែលស្អាតនឹងអ្នកណាចៅនឹងដើរបោកម៉ូតូគេគ្រប់កន្លែងហើយមកនឹងគឺក្នុងគោលបំណងចង់បោកលុយបោកកាក់ទៀតនឹងហើយមកសំដែងរឹកធ្វើដូចស្រឡាញ់ណាស់អញ្ចឹងហ្នឹងហើយឃើញទេមកសិតតែអញ្ចឹងអញ្ចឹងអីហ្នឹងឃើញទេអញ្ចឹងឯងបានថាគួរឲ្យប្រយ័ត្នណាលោភៈវាចេញរឹកតោសៈវាចេញរឹកមកអញ្ចឹងមយាមកអញ្ចឹងហ្នឹងឯងមយាណាមយាបោះចិត្តណាហើយអ្នកណាមិនជឿកាលហ្នឹងសឹងមកប្រទេសមែនទេញាតិញោមរឿងហ្នឹងសឹងមកប្រទេសគេថាប្រុសហ្នឹងឯងល្អម្លេះតាមស្រឡាញ់គេតាំងពីណាពីណីដូចជាព្រៃវែងតាំងឯណាមិនដឹងឯងផ្លិចឯងប៉ុន្តែថាតាមស្រឡាញ់នារីនឹងថាតាមស្រឡាញ់នោះតាមដល់ហើយហើយគាត់នឹងមិនស្អាតអីសោះស្គមកំប្រឹងនឹងហើយមិនស្អាតអីទេប៉ុន្តែថាស្រឡាញ់ណាគេណាក៏ຕົកចិត្តដែរជូនពរគ្រប់គ្នាតែចុងក្រោយ
ករណីបោកប្លន់ប្រមាណកន្លែងសិទ្ធិគាត់ទាំងអស់នេះឲ្យដឹងប្រឹងអញ្ចឹងអាហ្នឹងវាមាយារបស់លោភៈទោសៈវាចេះអញ្ចឹងអីហ្នឹងអីលោភៈហ្នឹងវាចង់បានហើយតែកាលណាគេនិយាយថាល្អថាស្អាតថាស្អីស្អីវាត្រូវការហើយវាចង់បានហើយញាតិញោមហ្នឹងហើយចង់បានហើយអីលោភៈហ្នឹងវាជាហេតុនាំឲ្យមាននៅសេចក្តីវិនិច្ឆ័យហ្នឹងឯងសេចក្តីវិនិច្ឆ័យហ្នឹងលោភោធម្មានាងបរិបន្ថោលោភៈហ្នឹងជាហេតុនាំឲ្យមានសេចក្តីវិនិច្ឆ័យហើយមើលមករយៈប្រមាណឆ្នាំមុននោះឥឡូវហ្នឹងក៏ចេះតែផ្សព្វផ្សាយទៅបដាអញ្ចឹងទៅនិយាយអំពីរឿងអ្នកបោកតាមទូរស័ព្ទក្តីតាមអីក្តីក៏បោកបានហោហែរបស់គេអញ្ចឹងទៅណាអ្នកខ្លះក៏គេមិនជឿទេគេដឹងមាយានឹងច្បាស់អ្នកខ្លះក៏ជឿទៅក៏ចាញ់បោកទៅហូមែខ្ញុំគាត់តេមកម្សិលមិញណាក្រុមហ៊ុនលុយអន្តរជាតិណាតេមកឲ្យខ្ញុំចូលហ៊ុនគេអីណាណាហ្នឹងខ្ញុំក៏មិនដឹងហើយខ្លះនៅខលមកទូសាប់មកធ្វើខ្លួនឯងជាថាប្រសងអាត្មាត្រូវការប្រាក់បន្តទៅព្យាបាលស្អីស្អីហ្នឹងទៅហើយខ្លះទៀតថាអាត្មានឹងត្រូវការក្រេហាត់ប្រាណឲ្យជាបន្តមិនអញ្ចឹងទេងាប់មកជាមៀងខ្លួនមួយអាទិត្យក្រោយស្លាប់ខ្លួនហ្នឹងហើយអញ្ចឹងទៅហ្នឹងហើយដឹងថាយើងអ្នកមានសទ្ធាជ្រះថ្លាអាណិតអសូរអីអញ្ចឹងណាហ្នឹងហើយហើយមានរឿងខ្លះទៀតហ្នឹងមកកណោទេដូចញាតិញោមថ្ងៃមុនពីភ្នំពេញមកអីអញ្ចឹងពីឆ្នាំទៅនោះក្រុមញាតិញោមពីភ្នំពេញមកមានលោកមួយអង្គបិណ្ឌបាតទាំងពីទានវសាស្អីទាំងអស់ឲ្យយកទៅដាក់វត្តហ្នឹងប៉ុន្តែមិនឲ្យហែទៀនអីមកទេឧបាកដឹកទៅហ៎យកជាលុយផ្ញើតាមវិងមកមុនមកហើយចាំទៅធ្វើបន់ឆ្លងនៅហ្នឹងដល់មកដល់នេះខ្ញុំក៏ទៅជាមួយដែរលងវែងមិនចិត្តអីទៅដល់ហ្នឹងទូរស័ព្ទទៅលោកតាក់តងលែងបានរហូតដល់វត្តហ្នឹងថាលោកមិននៅវត្តហ្នឹងគេមិនដែរស្គាល់វត្តហ្នឹងផងគេមិនដែរស្គាល់លោកហ្នឹងផងបាត់ទូរស័ព្ទរហូតទៅហ្នឹងហើយអញ្ចឹងក៏មានដែរឃើញទេប្រងព្រាតណាលោភៈអីហ្នឹងហ្នឹងលោភៈហ្នឹងហ្នឹងហើយហើយដូចជារឿងផ្សេងៗទៀតដាក់លុយ100បានការមួយខែ20ដុល្លារណាមចង់បានមែនទេញាតិញោម100មួយខែ20ដុល្លារអីចឹងឬក៏10ដុល្លារទៅចុះណាមចង់បានទៅវិញមានអីលោកហ្នឹងហ៎ឃើញគេចង់ឃើញគេបានពីពីអ្នកហើយនោះមែនចឹងហ៎ឃើញគេបានពីពីអ្នកហើយអញទៅដែរទៅបើ1000ដុល្លារបាន200ក្នុងមួយខែហើយ10000បាន2000អញ្ចឹងមិនទៅលក់ម៉ូតូទៅទៅចងការធនាគារហ្មងដើម្បីដាក់ទុននឹងឲ្យបាននោះចង់បានអាមួយខែនៃអា100បានការ20រៀលហ៎1000បានប្រមាណញាតិញោម200បាទណាប្រុសប្រាក់ហ្នឹងប្រាក់គេបន្តណាធ្វើក្រុមហ៊ុនអីណានោះគេនិយាយសំហេតុសំផលរបស់គេណាញាតិញោមហ្នឹងហើយអញ្ចឹងទៅរឿងហ្នឹងបោកទាំងពីយាយបានទៀតយាយយើងហ្នឹងបោកបានមកកណោ
យាយយាយណាថាអត់បច្ច័យមិនក៏មានដែរហ្នឹងហ៎ឲ្យកូនកូនលក់ម៉ូតូលក់ស្អីស្អីទៅកូនអើយទៅឱកាសយើងមានហើយនោះគេបាននោះប្រងព្រាតហើយអ្នកបានហ្នឹងគេអញ្ជក់មាត់ឲ្យមើលទៀតនោះរឿងអីមិនទៅទៅទៅលោភៈនោះគេនោះគេអ្នកបោកវាបាបហើយឯងនេះវាចង់បានតែគេបោកហ្នឹងអត់ដឹងទេមនុស្សយើងតែលោភលន់ចូលមកហើយល្ងង់ហើយមែនអត់តែលោភមកដល់ល្ងង់ភ្លាមឲ្យតែសភាពលោភៈចូលមកដល់ល្ងង់បងនេះល្ងង់បងហ្នឹងហើយហើយបោកអស់មួយសាទៅហ្នឹងហើយមួយសាទៅខ្ញុំឬញាតញោមអីអីខ្លះនិយាយគ្នាដែរប៉ុន្តែមិនហ៊ាននិយាយប្រាប់ថារឿងនឹងរឿងបោកទេគេថាឯងមិនយល់គ្រូមិនយល់ទេយល់មិនដល់ទេអាការងារនេះការងារគេជ្រៅរកស៊ីជ្រៅហ៎បន្តតអស់ម្នាក់រាប់ពាន់រាប់ម៉ឺនហ្មងបានលែងនិយាយគ្នាកើតហ្នឹងឯងហើយឮតែរឿងហ្នឹងទៅណេះទៅណោះជាកម្មវិធីបោកប្រាស់របស់គេយើងជាតែដើរជឿទៅអាមួយជឿគ្រូបុរាណមួយទៀតអារបៀបបោករបៀបសម័យទំនើបនេះរបៀបវិនិយោគអេឡិចឯកើតហ្នឹងប្រយ័ត្នប្រយែងផងញាតិញោមប្រាប់កូនប្រាប់ចៅអីទាំងអស់គ្នាហ្នឹងណាវិនិយោគស្អីស្អីណាចូលហ៊ុនអីស្អីហ្នឹងប្រយ័ត្នប្រយែងឲ្យមែនទែនមានរឿងខ្លះវាប៉ិតដែរប៉ុន្តែដោយច្រើនគឺបោកប្រាស់ហ្នឹងយើងត្រូវតែប្រុងប្រយ័ត្នប្រោលោភៈយើងជាហេតុនាំឲ្យមាននៅសេចក្តីវិនាសនៅមកមាននៅសេចក្តីវិនាហើយលេចលឺរឿងឯណាឯណីមកទៀតថ្នាំតកើឯណាប្រកែមួយក្របថ្នាំនឹងមួយក្របស្មើផ្លែប៉ោម5គីឡូជឿទៀតឃើញទេថ្នាំនឹងមួយក្របវីតាមីនស្មើនឹងផ្លែប៉ោម5គីឡូអាណាដែរមានអញ្ចឹងបាច់ចាំទិញប៉ោមធ្វើអីថ្នាំនេះមួយក្របស្មើសាច់គោ5គីឡូងាប់អីក៏ខ្លាំងម្លេះហ្នឹងហើយហើយមកលុកលុកបានជាមួយយាយយាយទៀតលុកបានជាមួយយាយយាយហ្នឹងហើយហ្នឹងជាមួយយាយយាយយើងនិយាយតាមវត្តមួយចំនួនគាត់ slot slot នោះហ្នឹងហើយណាគាត់ slot slot ហើយគេនិយាយមកមានបែបផែនឆ្នាំហ្នឹងសិតតែឆ្នាំសម្រាប់គេលេបឡើងឋានប្រច័នអីនោះអានឹងគេប្រើសម្រាប់ឡើងឋានប្រច័នគេជិះអាប៉ូឡូឡើងឋានប្រច័នអានឹងគេឲ្យលេបថ្នាំនឹងទៅវាជួយវីតាមីនហើយទៅកុហករឿងសពគ្រប់ញាតិញោមទាំងពីរកែវសម្រាប់ហូបទឹកកែវឬក៏ចានអីនឹងចានហ្នឹងមួយដូចជា500ដុល្លារចានយើងធម្មតាហ្នឹងតែវាមានជាតិស្អីទេគេនិយាយហ្នឹងហើយដូចថាចាក់ទឹកអីទៅដាក់ទឹកក្នុងចានហ្នឹងហើយបានហ៊ានហូបប្រូចូលក្នុងចានទឹកចានហ្នឹងវាកំចាត់ជាតិពុលទាំងអស់ហើយដូចគ្មានឃើញកាត់ស្អីផងទឹកនៅជាទឹកអដាលហ្នឹងប៉ុន្តែយាយយាយគាត់ឆោតទៅគាត់ទៅណាមកណាយកចានទៅតាមអត់ទៅពេលគាត់ហូបទឹកអីគាត់ចាក់ក្នុងចានហ្នឹងសិនឲ្យចានហ្នឹងគាត់ទៅច្រោះទឹកវាឃើញអាប្រដាប់ច្រោះបន្តិចទៅវាអស់ចិត្តអត់ផងហ្នឹងហ្នឹងហើយណាអីម្ដងនោះណែដូចជាគេមានអាដុំដែកមួយដាក់ថ្ម7ទូចទូចទេហ្នឹងហើយហើយយកទៅញីនឹងក្បាលអាហ្នឹងវាជួយកាត់បន្ថយមហារីកខួរក្បាល
ហើយជួយឲ្យខួរក្បាលនឹងដំណើរការល្អប្រព័ន្ធរសៃប្រសាទទាំងអគឺដំណើរការល្អទាំងអស់ហើយញីឲ្យបាន2 2ម៉ោងទៅក្នុងមួយថ្ងៃអានឹងមួយ300ដុល្លារណាមចង់បានហើយពេលញីទៅរសៃឈាមទាំងអស់មកខ្លួនដើរស្រួលទាំងអស់មិនបាច់ចាំហាត់ប្រាណនេះគឺស្រួលហ្មងជឿទៀតតែងទៀតហ្នឹងហើយតែងទៀតហ្នឹងហើយហើយនេះសិតម៉ាក់ហ្នឹងញាតិញោមហើយរឿងអស់ហ្នឹងរឿងមយារបស់ចិត្តណាមយារបស់ចៅរបស់ចិត្តហ្នឹងឯងដែលយើងត្រូវប្រុងប្រយ័ត្នហ្នឹងវាសម្បូរណាស់សម្បូរមែនទែនហើយអ្នកលោកទឹកឃ្មុំយើងត្រូវដឹងដែរណាអានេះមិននិយាយឲ្យថានិយាយដើមគេអាក្រក់អីទេប៉ុន្តែនិយាយឲ្យយើងប្រយ័ត្នអ្នកលោកទឹកឃ្មុំគេចង់លក់ទឹកឃ្មុំនឹងដាច់ទឹកឃ្មុំខ្លាញ់ខ្លាយទឹកឃ្មុំអីក៏ដែរគេដើររកទិញទឹកឃ្មុំមុនសិនគេសួរថាអ៊ំអើយមានទឹកឃ្មុំទេបើយើងថាមានអាហ្នឹងគេថាសុំទិញអីតិចបន្តួចចឹងបើយើងថាអត់គេប្រាប់តម្លៃគេថាបើមានឥឡូវហ្នឹងទឹកឃ្មុំ1លីត្រខ្ញុំឲ្យ50ដុល្លារអីនោះថាអត់អ៊ំថាខ្ញុំអត់ទេក្មួយអើយអត់មានទេអញ្ចឹងបើមានណាអ៊ំតែមកខ្ញុំឲ្យ1លីត្រ50ដុល្លារព្រោះខ្ញុំប្រញាប់ទឹកឃ្មុំយកទៅធ្វើស្អីទេប្រញាប់ហ่ะគេយករាប់ពាន់ម៉ឺនលីត្រហ្នឹងហើយ1លីត្រឲ្យ50ដុល្លារមួយម៉ោងក្រោយមានអ្នកលក់ទឹកឃ្មុំមកដល់ផ្ទះហ្នឹងឯងនិយាយណោគាត់ទៅតែដឹងព័ត៌មានមានម៉ួយមកទិញទឹកឃ្មុំអញ្ចឹងឯនោះសែងមក2កដុងយកទាំងអស់ធ្វើបាន1លីត្រ50ឯនេះគេលក់តែ1លីត្រ30000យកទាំងអស់តែទៅអត់ចូលលេងហ្នឹងហើយអាហ្នឹងគេធ្វើរបៀបលក់ទឹកឃ្មុំហើយណាហើយយាយនោះគាត់ចង់បានចំណេញចុះទិញមកទិញអញទិញ1លីត្រ30000 40000អញ្ចឹងមកលក់50ក៏ទៅចំណេញ160000ហើយក្នុង1លីត្រមិនទិញយ៉ាងម៉េចទិញហើយហ្នឹងហើយឬក៏តែចូលអីបន្តិចទៅគេប្រាប់ហឹងចាំខ្ញុំមកយកស្អែកអីអីអញ្ចឹងទៅយាយគាត់ម៉ៅទាំងអស់បណ្ដោយទឹកឃ្មុំហ្នឹងចោលទាំងអស់ហើយណាអាហ្នឹងរឿងបោកវាកើតចេញពីលោភៈហ្នឹងកើតចេញពីលោភៈហ្នឹងញាតិញោមយើងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នារឿងថ្នាំជួនកាលគេមិនបោករឿងលុយរឿងកាក់អីទេតែរឿងថ្នាំសម្បូរណាស់រឿងថ្នាំកែរោគអាហារបំពន់អេលិចអីកើតហ្នឹងអូយសម្បូរតលមែនតែនហើយបើខ្ញុំទៅពេទ្យថៃទៅពេទ្យនៅស្រុកថៃតដល់គេព្យាបាលខ្ញុំគេសួរមកមានស្រុកខ្មែរយើងគេថាសម្បូរអាហារបំពន់ហ្នឹងគេសួរហ្មងគេថាមានហូបអាហារបំពន់ហ្នឹងអត់បើហូបគេពិបាកព្យាបាលតែហ៊ានបរិភោគអាហារហ្នឹងពិបាកព្យាបាលគេសួរនៅបញ្ញាថៃសួរញាតិញោមអញ្ចឹងបានញាតិញោមខ្លះគាត់ប្រើប្រាស់អាហារហ្នឹងមិនដឹងជាស្អីទៅស្អីទេហើយសិទ្ធិថាបានអញ្ញាបានពីនេះពីនោះមកអូសម្បើមណាស់ពីអាមេរិកពីស្អីស្អីណាណៃអូអស្ចារ្យណាស់បើកណែវីដេអូឲ្យមើលទទួលស្គាល់តាំងពីប្រធានាធិបតីអង់គ្លេសអីណាណៃនោះទាំងអស់មិនដឹងជាបានមកពីណាទេហ្នឹងហើយហើយទីបំផុតរឿងបោកប្រាស់រឿងគ្រាន់តែដើម្បីមកលក់ថ្នាំហ្នឹងណាហើយយើងជាតែជឿទៅហ្នឹងហើយជឿទៅអញ្ចឹងបានជាយើងត្រូវស្គាល់នៅក្នុងជីវិតនៃការរស់នៅត្រូវស្គាល់ទាំងអស់
រឿងចិត្តរបស់មនុស្សប្រភេទណាក៏មានដែរញាតិញោមប្រភេទណាក៏មានដែរហ្នឹងហើយហើយណាយើងមើលដូចជាព្រះបរមពោធិសត្វម្ដងនោះមិនព្រះអង្គកើតជាសត្វអីសត្វអឺតន្សងក៏បានសត្វតន្សងឬសត្វតកួតទេសត្វតន្សងក៏បានដែរដូចតកួតដែរហ្នឹងហើយហើយអាទេវតតជាអីសីជាអីសីនៅក្នុងព្រៃហ្នឹងហើយហើយសត្វតន្សងគោរពពួកអ្នករសាសិលដែលមានព្រះបច្ចេកពុទ្ធឬពួកអីសីអីហ្នឹងគឺគោរពហ្នឹងហើយហើយថ្ងៃមួយអីសីទេវតតហ្នឹងចេះកើតជាអីសីអីណាទៅបុះដែរទេវតតមាននិស័យអីចឹងតែមិនជាស្មោះត្រង់អីក្នុងធម៌អាយទេហ្នឹងហើយមានអ្នកឧបត្ថម្ភទាយកទាយិកាគេយកសំឡសัตว์តន្សងគេបានមកពីណាទេយកទៅប្រគេនអីសីហ្នឹងអីសីបរិភោគទៅក៏ឆ្ងាញ់សួរសាច់អីហ្នឹងសាច់តន្សងចឹងអីសត្វសងឆ្ងាញ់ចឹងណោះហ្នឹងហើយចឹងទៅក៏អ្នកឃើញរាល់ថ្ងៃហ្នឹងមានសត្វសងមួយមកថ្វាយបង្គំអញរាល់ថ្ងៃហ្នឹងហើយសត្វសងមកថ្វាយបង្គំឲ្យតែព្រលឹមឡើងចេញពីកត់ហ្នឹងមកគឺសត្វសងមកថ្វាយបង្គំនៅខាងមុខហើយបានចេញទៅរកចំណីហ្នឹងវត្តបដិបត្តិរបស់ព្រះបរមពោធិសត្វធ្លាប់កើតជាសត្វអីដែរប៉ុន្តែលោកគោរពអ្នកមានសិលអីចឹងហើយបរិភោគនឹងហើយស្រាប់ថាអីទេចាំពេលសត្វអន្សងហ្នឹងមកថ្វាយបង្គំយើងនឹងវាយសត្វអន្សងហ្នឹងដើម្បីយកសាច់នឹងបរិភោគហ្មងតាព្រលឹមឡើងមិនថ្ងៃហ្នឹងអីសីទេបតតមកអង្គុយមុខសាលានឹងហើយធ្វើជាសង្រួមឲ្យធ្វើភ្នែកព្រឹមចាំមើលសត្វអន្សងហ្នឹងហើយមានដំបងមួយទំពក់មួយនៅចិត្តខ្លួនប៉ុន្តែវាមានអាការៈខុសពីធម្មតាព្រោះមនុស្សយើងដែលចង់ធ្វើអីមួយវាខុសពីធម្មតាបាត់ហើយអញ្ចឹងសត្វតន្សងហ្នឹងថ្វីត្បិតបើមកគោរពក៏ដោយប៉ុន្តែប្រយ័ត្នគោរពរាល់ថ្ងៃប៉ុន្តែថ្ងៃហ្នឹងគាត់តែឃើញគឺកើតធម៌ប្រយ័ត្នមកហ្មងញាតិញោមចិត្តប្រយ័ត្នហ្នឹងគឺប្រុងប្រយ័ត្នចូលទៅចិត្តអីសីថ្ងៃហ្នឹងខុសពីធម្មតាធ្វើភ្នែកអីព្រឹមអញ្ចឹងហើយមានស្អីនៅចិត្តខ្លួនមានដំបងមានអីអញ្ចឹងហើយចាំវាយយើងទៀតដឹងអូអញ្ចឹងអីទេកុំថ្វាយអង្គមចិត្តពេកថ្វាយអង្គមពីចងាយទៅកុំអីដែរព្រះបរមពោធិសត្វអោនងើពីចងាយមកទាំងភ្នែកប្រុងប្រយ័ត្នអីសៃនោះមើលតែព្រះបរមពោធិសត្វអោនហើយគប់ទៅហ្មងដំបងហ្នឹងព្រោះអត់មកចិត្តមកចិត្តវាយណាគប់ទៅហ្មងញាតិញោមគប់ទៅតែគប់អីតាន់បើព្រះបរមពោធិសត្វលះហើយនៅឆ្ងាយហើយស្រាច់ប្រយ័ត្នទៅបាត់ទៅបានស្ដីឲ្យទៀតថាអ្នកឯងនៅមានរាគាតិកិលេសមិនគួរណាប្រើប្រាស់នៅសម្ពុតកាសាវៈហ្នឹងទេស្ដីថាឲ្យហើយក៏លែងមកថ្វាយបង្គំអីសៃខ្លាញ់ខ្លាយនឹងទៀតទៅហើយមុនមកថ្វាយបង្គំអីចឹងប៉ុន្តែថ្ងៃហ្នឹងគឺគោរពដឹងប្រុងប្រយ័ត្នហ្នឹងហើយប្រុងប្រយ័ត្ន
ឃើញស្គាល់អញ្ចឹងបានថាអ្នកមានបញ្ញាគឺអាចស្គាល់ញាតិញោមស្គាល់ស្គាល់ហេតុស្គាល់ការៈរបស់មនុស្សអីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺងាយស្គាល់សម្រាប់អ្នកមានបញ្ញាគឺមិនកំបាំងទេគឺស្គាល់បានណាអ្នកអត់បញ្ញាបានអត់ដឹងនឹងបើព្រះបរមពោធិសត្វអត់បញ្ញាត្រូវអីស្អីនឹងដាក់មកទៅពួកបាត់បាក់កនៅតំណឹងបាត់ជាចំណៃរបស់អីស្អីនឹងបាត់ហើយប៉ុន្តែព្រះបរមពោធិសត្វឆ្លាតឃើញទេមុននឹងចូលស្វាយបង្គំមើលសិនអីអីស្អីថ្ងៃនេះអាការៈខុសពីធម្មតាមិនខុសហ្មេចបើទៅតែឆាន់សឡោសាច់នឹងថ្មីថ្មីហើយអ្នកឃើញចង់សាច់ហ្នឹងក៏ធ្វើអាការៈរបៀបសង្រួមបន្តិចអីបន្តិចអញ្ចឹងណាហ្នឹងហើយណាធ្វើដូចជាល្អណាស់អញ្ចឹងណាអញ្ចឹងបានរឿងទាំងអស់ហ្នឹងបានមកជាគតិសម្រាប់យើងពិចារណាថារឿងលោភៈរឿងទោសៈរឿងអីនេះវាមានរឹកច្រើនប្រភេទដែលយើងគួរតែយល់ហ្នឹងហើយគួរតែដឹងណាគួរតែស្គាល់អីខ្លះខ្លះអញ្ចឹងដែរនឹងអានឹងអាស្រ័យទៅលើការសិក្សានៅលើបញ្ញាដែលយើងបានអប់រំទេបើកាលណាយើងមានការអប់រំមានការសិក្សាហើយយើងស្គាល់ហើយគឺសំខាន់នៅលើការសិក្សានឹងឯងនឹងឯងវិជាតកផ្សេងផ្សេងទៀតព្រះបរមពោធិសត្វព្រះអង្គសំដែងពីរឿងព្រះមានភាពសម្ដែងពីកាលឲ្យព្រះរិហុលនៅជាមរឹកឆ្លាតពូកែរៀនណោះឆ្លាតអត់ខ្ជិលរៀនទេហ្នឹងហើយក្មួយកាលនោះព្រះរិហុលកើតជាក្មួយកើតជាមរឹកប៉ុន្តែត្រូវជាក្មួយនៃព្រះបរមពោធិសត្វហើយព្រះបរមពោធិសត្វនៃយើងជាអំនាងឧបលវណ្ណាកាលនោះជាម្ដាយរបស់ព្រះរិហុលវិញហើយម្ដាយហ្នឹងមកយកកូនផ្ញើនឹងអ៊ំថាឲ្យលោកអ៊ំលោកបងប្រុសហ្នឹងជួយបង្រៀនក្មួយឲ្យចេះដឹងហើយក្មួយនោះរៀនអត់ខ្ជិលទេចង់រៀនណាស់រៀនហ្នឹងមិនរៀនអក្សររៀនអីទេរៀនរបៀបល្បិចរបស់មរឹកអីចឹងណាហើយថ្ងៃមួយហ្នឹងមរឹកក្មួយហ្នឹងជាប់អន្ទាក់គេដល់ពេលដែលត្រូវចូលព្រៃចូលជួបជុំក្រុមគ្រួសារមរឹកហើយអត់ឃើញកូនមរឹកនឹងមកមេមរឹកក៏ស្រែកយំថាបងបង្រៀនកូនខ្ញុំយ៉ាម៉េចស្មល់ណេះហើយមិនឃើញកូនខ្ញុំមកដល់ទីកន្លែងសម្រាកវិញហ្នឹងហើយណានេះស្ដាប់មើលទៅញាតិញោមហើយមរឹកនៅក្នុងព្រៃអីមិនគួរសម្លាប់គ្នាអីទេណាដូចជាមានគ្រួសារមានអីចឹងដែរញាតិញោមអ្នកដូចព្រៀនមរឹកអីសម្លាប់អីគ្នាអញ្ចឹងសំណោះហ្នឹងទៅមេមរឹកយំមកបន្ទោសបងហ្នឹងថាបងឯងពង្រៀនកូនខ្ញុំយ៉ាម៉េចបានជាពេលស្មល់ណេះហើយមិនឃើញមកសោះបានព្រះបរមពោធិសត្វថាកូននាងឆ្លាតកូននាងឆ្លាតណាស់មិនអីទេបន្តិចទៀតមកដល់ឥឡូវហើយហើយមរឹកអីនោះជាប់អន្ទាក់មែនមរឹករីហុលកាលនោះលោកជាប់អន្ទាក់ហើយយកចំណេះវិជ្ជាដែលខ្លួនចេះទៅប្រើប្រាស់អ៊ំលោកអ៊ំហ្នឹងបរៀនថាម៉េចពេលជាប់អន្ទាក់កំរើខ្លាំងពេកណារើខ្លាំងទៅវារើមិនបានទេវានាំឲ្យរឹតកកាន់តែខ្លាំងឡើងខ្លាំងឡើង
ចឹងកុំឲ្យរើខ្លាំងពេកឲ្យធ្វើដេកដួលទៅធ្វើដេកដួលសន្លប់ទៅធ្វើសន្លប់ទៅហ្នឹងហើយហើយធ្វើពុះឲ្យប៉ោងទៅដូចហើមចឹងណាឲ្យព្រានមរឹកហ្នឹងគេជឿថាយើងងាប់ហើយហ្នឹងហើយធ្វើពុះប៉ោងហើយធ្វើទឹកមាត់ហ្នឹងហូរធ្វើហូរទឹកមាត់ក៏ខ្លាក់ទៀតហើយភ្នែកលៀនថ្លែកុំប្រព្រឹត្តអីសោះហើយលេចអាចតិចផងហ្នឹងហើយហើយដកដង្ហើមចំោះមកខាងទៀតហ្នឹងលោកអ៊ំបរៀនណារៀនដកដង្ហើមចំោះមកខាងគឺដកដង្ហើមទល់ដីថ្នមថ្នមកុំឲ្យដឹងថាគេយើងដកដង្ហើមមួយសោះដកដង្ហើមថ្នមតិចតិចបំផុតអត់ឲ្យដឹងមានអាការៈប៉ោងផតប៉ោងផតទេមានលិចអាចលិចនោមហើយកាយដីជុំវិញហ្នឹងឲ្យខ្ទេចខ្ទីទៅហើយលៀនភ្នែកថ្លែទៅហើយហើមពុះឲ្យធំទៅប៉ោងឲ្យធំទៅនឹងហើយលៀនអណ្ដាតផងនឹងហើយអញ្ចឹងទៅមរឹកព្រះរាហុលហ្នឹងគឺថាធ្វើអញ្ចឹងតាមលោកអ៊ំបង្រៀនហ្នឹងបើអ្នកឯងជួបឧបសគ្គអីអញ្ចឹងអន្តរាយជួបអន្ទះអីអញ្ចឹងធ្វើអញ្ចឹងទៅព្រានមរឹកនោះគេមកដល់ពេលព្រឹកហើយមកដល់ឃើញមរឹកដួលដេកស្លប់ស្លាប់ហើមពុះពពីងពីងនៅក្នុងគល់ឈើហ្នឹងចាំបាច់ទៅវាយថែមមកខ្នងបថៅទៀតធ្វើអីទៅស្រាយអន្ទះយកហ្មងទៅព្រោះឯណេះវាដេកស្លប់ហើមពុះបាត់ទៅហើយហ្នឹងក៏ស្រាយអន្ទះទៅមរឹករាហុលមើលតែគេស្រាយហើយអស់ហើយបោលប្រុចទៅបាត់ហ្នឹងឯងទៅជួបមេទៅជួបអ៊ំឯណោះបានលោកអ៊ំថាអាហ្នឹងហើយកើតពីការរៀនណាការរៀនហ្នឹងយកចំណេះដឹងដែលខ្លួនចេះខ្លួនមានហ្នឹងទៅដោះស្រាយបញ្ហាហ្នឹងហើយដែលចេះដឹងហ្នឹងអត់មានយកទៅណាទេដូចញាតិញោមរៀនសូត្រអីសប្ងាយហ្នឹងអត់មានយកទៅណាទេរៀនពីចិត្តលោភៈពីតោសៈអីហ្នឹងអត់មានរៀនយកទៅប្រឡងឯណាទេញាតិញោមដោះស្រាយបញ្ហាចំពោះមុខដែលមកដល់រឿងអីរឿងតាក់តងជាមួយនឹងអ្នកដតីក្តីជាមួយយើងខ្លួនឯងក្តីមានរាគៈទោសៈមោហៈក្តីគឺចំណេះវិជ្ជាដែលយើងរៀននឹងឯងមកដោះស្រាយបញ្ហាគ្រប់យ៉ាងនឹងឯងលោភៈចិត្តកើតឡើងស្គាល់ថាលោភៈឃើញណែទោសៈកើតឡើងស្គាល់ថាទោសៈឃើញណែអាហ្នឹងមកពីការរៀននឹងហ៎វាអត់រៀនបានអីស្គាល់កើតពីការរៀននឹងបានព្រះតមានិភាពព្រះអង្គសរសើរការរៀននឹងឯណាអង្គសរសើរការរៀនណាការរៀននឹងពិសេសហ่าតលះបងការរៀនហើយដូចអ្នកចៅទូកលះបងច ਵਾ ចោលអញ្ចឹងណានឹងអត់មានអីអមហ្នឹងហើយលះបងការរៀនចោលហើយមិនបានទេអញ្ចឹងត្រូវការស្ដាប់ត្រូវការរៀននឹងដើម្បីចម្រើនចំណេះដឹងតុបតលជាមួយនឹងឧបសគ្គគ្រប់យ៉ាងទាំងអស់ពុទ្ធបរិស័ទមានអីល្អជាងនឹងទេហ្នឹងហើយណានឹងគឺសម្រាប់ការដែលយើងស្ដាប់នៅស្ទឹកប្រឋានបដិបត្តិឬក៏ស្ដាប់នៅកិច្ចបដិបត្តិអ្វីអ្វីដទៃទៀតហ្នឹងយើងត្រូវដឹងយើងត្រូវចេះអញ្ចឹងសំបីតែយើងរៀនមិនបានចាំមិនបានអីទាំងអស់គ្រប់ជ្រុងជ្រោយអីយ៉ាម៉េចប៉ុន្តែយើងក៏ត្រូវដឹងថាការដែលយើងរៀននេះយើងចេះប្រមាណយកប៉ុណ្ណឹងហើយយកចំណេះវិជ្ជាហ្នឹងជាអាវុធសម្រាប់ការពារជាពិសេសគឺការពារបាបអកុសលនឹងឯងនឹងឯងការពារបាបអកុសលកិលេសរាគៈទោសៈមោហៈទាំងអស់ហ្នឹង
គឺមានតែចំណេះវិជ្ជាទេដែលទៅជួយការពារបាននោះចំណេះវិជ្ជានឹងដូចជាសតបដ្ឋានវិជ្ជាអញ្ចឹងណាគឺវិជ្ជារៀនពីសតបដ្ឋានហ្នឹងគឺជួយការពារអីមានទុកមានភ័យមានអសន្នមានស្អីស្អីហ្នឹងដែលធ្វើឲ្យចិត្តរន្ធត់ធ្វើឲ្យចិត្តនឹងលំបាកប្រែប្រួលកន្តុកកន្តែងសោការអីផ្សេងផ្សេងមានសតបដ្ឋានវិជ្ជាសតបដ្ឋានហ្នឹងឯងអប់រំចិត្តហ្នឹងទៅអប់រំតាមរយៈស្គាល់កាយស្គាល់វេទនាស្គាល់ចិត្តឃើញណាហ្នឹងហើយវិជ្ជាថ្នាក់សតបដ្ឋានហ្នឹងឯងជួយព្យាបាលចិត្តនឹងមិនឲ្យចិត្តនឹងរងរបួសទុកលំបាកអីខ្លាំងពេកទេឃើញណាហ្នឹងហើយវិជ្ជាសតបដ្ឋានហ្នឹងល្អល្អះអញ្ចឹងណាញាតិញោមយើងពិចារណាមើលមានវិជ្ជាហ្នឹងហើយរហូតដល់ថាបរមត្ថវិជ្ជាអញ្ចឹងទៅចោះហើយវិជ្ជាស្គាល់បរមត្ថធម៌ហ្នឹងកាយវេទនាចិត្តធម៌ហ្នឹងសុទ្ធតែជាបរមត្ថធម៌ទាំងអស់បើយើងបានស្គាល់កើតឡើងពីណាគឺកើតឡើងពីការស្ដាប់ការរៀនហ្នឹងឯងអញ្ចឹងគឺបរមត្ថវិជ្ជាហ្នឹងធ្វើឲ្យចិត្តហ្នឹងរឹងពឹងរឹងមាំឲ្យមិនញាប់ញយស្គាល់ច្បាស់ស្គាល់នៅក្នុងបរមត្ថធម៌ហ្នឹងណាដូចយើងថាអ្នកណាចេញរឹកអីមកគឺយើងស្គាល់អញ្ចឹងហ្នឹងឯងអ្នកបោកប្រាស់អ្នកអីហ្នឹងចេញមកគឺថាឆាប់ស្គាល់ដោយសារការបានស្ដាប់រឿយរឿយគេធ្វើបទបង្ហាញស្អីស្អីអញ្ចឹងទៅយើងយល់ដោយគេប្រាប់អាយៈមុនថាកុំឲ្យបើអ្នកណាដើរលក់សាប៊ូលក់អីថាកុំឲ្យហិតអីប្រយ័ត្នស្រឡប់ប្រយ័ត្នអីនៅតែឯងអញ្ចឹងគេឲ្យហិតសាប៊ូគេថាក៏អូបឬក៏មិនក៏អូបអីអញ្ចឹងយើងស្ដាប់ដំណឹងហ្នឹងមកថ្ងៃក្រោយបើមានគេមកឲ្យយើងហិតសាប៊ូអីនៅមុខផ្ទះអីអញ្ចឹងយើងប្រយ័ត្នទៅហើយណែយើងព្រោះយើងដឹងដំណឹងហ្នឹងថាអូគេផ្សាយដំណឹងហ្នឹងហើយថាបើមានជនទុច្ចរិតខលខូចអីដើរលក់សាប៊ូអីឲ្យយើងហិតអីអញ្ចឹងគឺថាធ្វើឲ្យយើងទន់ដៃទន់ជើងភ្លេចភ្លាំងស្មារតីគេនឹងធ្វើនៅអំពើឆក់ប្លន់អីអីដែលប្រការផ្សេងផ្សេងធ្វើមិនក៏បានព្រោះយើងវាបាត់ស្មារតីស្រឡប់ព្រោះអាក្លិនហ្នឹងទៅហើយនោះអញ្ចឹងគឺថាយើងដឹងដំណឹងហ្នឹងយើងចេះហ៎អាហ្នឹងយើងគ្រាន់តែដឹងដំណឹងហ្នឹងយើងចេះហ៎ណាហ្នឹងហើយឬក៏គេប្រាប់ពីនេះពីនោះសារធាតុគីមីរបស់នេះសម្បូរជាតិគីមីច្រើនអង្គស្អីស្អីហ្នឹងគេប្រាប់ឲ្យដឹងយើងថ្ងៃក្រោយយើងឃើញយើងពិនិត្យហ្នឹងហើយព្រោះយើងដឹងយើងស្ដាប់យើងយល់យើងដឹងយ៉ាងណាមិញក្នុងរឿងសតបដ្ឋានដូចគ្នាអញ្ចឹងណាយើងត្រូវរៀនដឹងរៀនស្គាល់សភាវៈហ្នឹងកើតឡើងស្គាល់សភាវៈកើតឡើងហ្នឹងស្គាល់អញ្ចឹងទៅមិនមែនថារៀនទុកចោលនោះណាបើរៀនទុកចោលរៀនបានការអីរៀនហ្នឹងគឺសម្រាប់ទប់ទល់ជាមួយអន្តរាយជាមួយនឹងរឿងរ៉ាវអីទាំងអស់ហ្នឹងតើមិនរៀនមកទុកចោលទេហ្នឹងហើយដូចយើងថាស្ដាប់ដំណឹងពីគេឆោបោកអីអីយើងខំប្រឹងស្ដាប់ដល់ទៅពេលអារឿងហ្នឹងមកដល់ខ្លួនឯងសពខ្លួនឯងអត់យកទៅណាអនុវត្តអីអត់ធ្វើដឹងធ្វើលឺអីសោះអាហ្នឹងដឹងរឿងដូចជាអត់ដឹងហ្នឹងហើយគេប្រាប់ថាឲ្យប្រយ័ត្នបើមានរឿងអញ្ចឹងអញ្ចឹងកើតឡើងឲ្យប្រុងប្រយ័ត្នហើយខ្លួនឯងឃើញរឿងអញ្ចឹងមកដល់ខ្លួនឯងអត់ប្រយ័ត្នអីមិនតិចអញ្ចឹងថ្ងៃមុនដែលដឹងរឿងហ្នឹងដូចតែអត់ដឹងហ្នឹងដូចគ្នាថាបើស្ដាប់ធម៌ហើយមិនប្រព្រឹត្តធម៌វាស្មើគ្នានឹងអត់ស្ដាប់អដាលទេមែនមែនញាតិញោមបើស្ដាប់ធម៌ហើយរៀនធម៌ហើយមិនបដិបត្តិមិនកំណត់ដឹងមិនចម្រើនណាដូចតែអត់រៀនអដាលហ្នឹងមានអី
រៀនដើម្បីកំណត់ដឹងដើម្បីចម្រើនតែបើរៀនអត់កំណត់ដឹងអត់ចម្រើនដូចតែអត់រៀនទេណាខំប្រឹងរៀនឲ្យចេះដល់ថ្នាក់ដុកទ័រចេះវិជ្ជាមកកណោប៉ុន្តែអត់យកវិជ្ជារបស់ខ្លួនទៅប្រកបមុខរបរចិញ្ចឹមជីវិតទេទៅធ្វើចៅអីអីវិញហ្នឹងទៅឧទាហរណ៍ណាយើងខំប្រឹងរៀនរហូតដល់ចប់ថ្នាក់ធ្វើដុកទ័រហ្នឹងបានប្រយោជន៍ទេញាតិញោមបានប្រយោជន៍ទេអត់ទេហ្នឹងហើយខំប្រឹងរៀនចប់ពី3ភាសាអង់គ្លេសផងបារាំងផងចិនផងប៉ុន្តែទីបំផុតធ្វើចៅឧទាហរណ៍អញ្ចឹងហើយអញ្ចឹងអាខំប្រឹងរៀនភាសាប្រមាណភាសាទាំងរមនឹងបានចេះនឹងមានប្រយោជន៍អត់អត់ទេព្រោះរៀនមកហើយអត់យកចំណេះវិជ្ជានឹងទៅប្រើប្រាស់ឲ្យបានជាប្រយោជន៍ទៅប្រើក្នុងរឿងអកុសលឯណានោះទៅវិញទៅចេះធោក៏អញ្ចឹងដែរចេះប្រមាណមេក៏ដែរចេះប្រមាណកពីក៏ដែរបើចេះហើយអត់ប្រព្រឹត្តស្មើនឹងអត់ចេះដែរនឹងមែនមែនញាតិញោមហ្នឹងហើយថ្ងៃហ្នឹងយើងរៀនប៉ុណ្ណឹងចុះពីនេះពីនោះនឹងច្រើនថ្ងៃនេះសូមពុទ្ធបរិស័ទទាំងអស់ត្រេកអរអនុមោទនានឹងធម្មីកថានេះដើម្បីបានជាប្រយោជន៍ចម្រើនបញ្ញាគ្រប់គ្រប់គ្នាសូមអនុមោទនា